internet, but so នាមមនុស្សពពាំងកមីធម្មីមនុស្សសេដ្ឋាមនុស្សមយាមេនសាជេបតុទ្ធេនភាសតិវាការោតិវិតតោណាញ់ទុក្ខមន្តវេតិចក្កង្វៈវហតោបតិយថោទាំងឡាយមានចិត្តជាប្រធានមានចិត្តប្រសាបំផុតសម្រាប់មកពីចិត្តសុតាំងបាបកុលមានចិត្តប្រេះទុសៈប្រទុសរាយហើយទោះបីនិយាយក្តីធ្វើក្តីក៏អាក្រក់ដែរព្រោះអំពើអាក្រក់នោះឯងហើយសេចក្តីទុក្ខរមែងដេញចត់តាមក្រោយបកុលនោះដូចជាកង់រទេះវិលតាមស្នាមជើងគោដែលអូសនឹមរទេះយ៉ាងដូច្នោះឯងត្រកោភគវាបិកទាំងឡាយមានចិត្តជាធំប្រសាឧត្តមស្រង់ដោយចិត្តស្លងមែនទេកាយធ្វើមាត់ពលផ្លូវទុញចរិតមានចិត្តប្រទុងអងអើយតើមធ្វើបានផលទុកអន្តងតាមជន់នេះដូចកង់រទេះវិលតាមបានជើងគោដែលអងមិនមានខានរងទុកអត់ខានណែតាមកម្មពិតकायनो अयं भिक्खवे मग्गो सत्तानं विशुद्धिया शोक परिद्धवानं नहि वीरिन्य वीरिनि समन्तै थकुते जनन अवीरिन्य च समन्ते एस थमो सनन्तना ក្នុងកណ្ណាកណ្ណាក៏ដែរធម្មតាពីទាំងឡាយក្នុងលោកនេះមិនដែលស្ងប់ដោយការចង់ពីឡើយតាមការពិតពីទាំងឡាយតែងស្ងប់ប្រងាប់ដោយការមិនចង់ពីនេះជាធម៌ចាស់មានយូរណាស់មកហើយពីមិនដែលស្ងប់ដោយពីទេក្នុងលងទាំងធ្វើជាសមតិបើមិនចង់ពីអាចស្ងប់ងាយតនុងព្រេងនេះយ៉ាត
បានបងញាតិញោមអស់គ្នាបងទទួលសំឡេងបាននេះបងជួយខមមិនប្រាប់បងណាតែតែបងនឹងចឹងហើយឥឡូវនេះដល់ពេលវេលានៃកម្មវិធីសិក្សាហើយអាត្មាចាប់ផ្ដើមសិក្សាមេរៀនជាបន្តទៅទៀតដូចនេះសូមញាតិញោមទាំងអស់គ្នាជាធម្មសិក្ខាកម្មក៏ដូចជាអ្នកដែលបានទស្សនាឬក៏តាមដានការសិក្សាកន្លងមកសូមតាមចេតនាថ្វាយបង្គំព្រះរតនត្រ័យជាមួយខ្ញុំបកណាអាត្មាភាពដូចតទៅពុទ្ធរតនង្គធម្មរតនង្គសង្ឃរតនង្គអ្នកមានមិសុំតាមបង្គំពោះគុណនៃព្រះរតនត្រ័យដែលសេចក្តីគោរពជ្រះថ្លានឹងជាទីពឹងសម្រាប់ការទាំងពួងគ្រប់អត្ថភាពសូមនិមន្តស្ការថ្វាយបង្គំពោះសម្តេចព្រះសង្ឃរាជជួនណានចូលទៅញ្ញណៅមិនលើដល់ថ្វាយបង្គំពោះព្រះមន្ត្រីសង្ឃទាំងពីរគណៈនេះពេលបច្ចុប្បន្ននេះគ្រប់ឋានានុក្រមទាំងអស់ទូទាំងក្នុងនិងក្រៅប្រទេសសូមថ្វាយបង្គំពោះលោកម្ចាស់គ្រូជាម្ចាស់របស់ខ្ញុំព្រះករុណាព្រមមួយលើដល់ព្រះធេរៈក្រុមដែរវត្តអារាមនានានិងលោកអ្នកមានអាយុជាពិសេសគឺលោកអ្នកមានអាយុបញ្ញាបតិបោអឹមអោនគង់នៅក្នុងបន្ទប់នៃកត់ខ្ញុំបកអនុមាភិបនេះកំពុងផ្សាយបន្តផ្ទាល់ជំរាបពរដល់ញាតិញោមជាធម្មសិក្ខាកម្មទាំងអស់គ្នាក៏ដូចជាញាតិញោមដែលបាននឹងកំពុងតែតាមដានទស្សនានៃការឡាយបន្តផ្ទាល់រួមទាំងផ្សាយសំឡេងវិទ្យុសំឡេងព្រះធម៌វត្តមនីរតនារាម Fit FM 102.70 MHz ក្នុងការវេលារាត្រីថ្ងៃនេះគឺជារាត្រីទី3នៃសប្តាហ៍ទី59ក្នុងថ្ងៃនេះគឺជាថ្ងៃសៅរ៍ម៉ានកាតហ្នឹងហើយមើលនៅទីសិនថ្ងៃសៅរ៍13កើតឆ្នាំខែចាត់ឆ្នាំកុលអក្សរពុទ្ធសករាជ2563ត្រឹមថ្ងៃទី5មេសាឆ្នាំ2020ហ្នឹងញាតិញោមអ្នកដែលនឹងកំពុងតែតាមដានការសិក្សាជាពេលវេលាមួយដែរយើងសិក្សាកន្លងមកហើយក៏ស្ថិតនៅក្នុងសភាពនៃការសម្រាកសម្រានពីការងារការរកទទួលទានអីប៉ុន្តែញាតិញោមផ្លាស្មានឹងជាពិសេសនៅរូស៊ីតាមអនឡាញប្រហែលជាមិនទាន់សម្រាកអីមើលទៅនៅវោកវាក់នៅឡើយដាក់តាមអនឡាញជាពិសេសទោះបីយ៉ាងណាក៏ដោយសូមញាតិញោមរក្សានៅសុវត្ថិភាពរបស់ខ្លួនដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺកូវីដ -19 COVID-19 នៅក្នុងពេលនេះជំងឺនឹងបានរាតត្បាតនឹងធ្លាប់ទៅអ៊ីតាលីសបូអ្នកឆ្លងច្រើនឥឡូវអ្នកដែលឆ្លងច្រើនខ្លាំងជាងគេគឺនៅសហរដ្ឋអាមេរិកឡើងដល់312,249អ្នកអង្គិតមកដល់ថ្ងៃនេះនៃការកានការឆ្លងលេខរៀងបន្ទាប់នឹងគឺប្រទេសអេស្ប៉ាញប្រទេសអ៊ីតាលីប្រទេសជឺម៉ានីប្រទេសបារាំងប្រទេសចិនហើយនិងប្រទេសអៃរ៉ាននឹងក៏សម្បើមណាស់មនុស្សសាស្ត្រក៏មានកម្ពុជាចំនួន100អ្នកជាងទៅហើយមកដល់ពេលនេះសូមញាតិញោមប្រុងប្រយ័ត្នទាំងអស់គ្នាហ្នឹងទាំងប្រសង់ទាំងអីហ្នឹងតាមបណ្ដាវត្តអារាមមាននេះក៏កប3បើអាចសម្រាប់បានក៏សម្រាប់ទៅរឿងបនរឿងទៀនណាទៀនឃើញរូបភាពប្រហែលជាតំណងជាព្រះសង្ឃនៅខាងភ្នំពេញ
ទៅសូត្រមន្តគេប្រគេនអាលបាំងមុខដូចយើងដូចលក់ត្រីតាមផ្សារគេពាក់មួកអញ្ចឹងទៅគេលបាំងលបាំងមិនមែនកញ្ចក់ឯងដូចជាផ្លាស្ទិកណាពាក់សិស័កទៅទៅសូត្រមន្តនឹងបើអាចសម្រាប់បានក៏សម្រាប់ទៅហើយជិះវៀងកម្មវិធីនឹងយើងជួបជុំឯនឹងដូចជាបានដឹងហើយថាខាងក្រសួងខាងរដ្ឋាភិបាលក៏បានធ្វើការប្រកាសកាត់បន្ថយកម្មវិធីផ្សេងផ្សេងសូម្បីតែយើងនេះខែ4ហ្នឹងគឺប្រជុំនឹងពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរបើអាចជិះវៀងបានរឿងជួបជុំនឹងក៏ជិះវៀងទៅបើជិះវៀងបានទេមើលគំរូនៅប្រទេសអ៊ីតាលីទៅហ្នឹងហើយនេះសំនាងញាតិញោមនៅខ្មែរបើនៅឥណ្ឌាច្បាស់នៅនេះច្បាស់ជាស៊ីថ្មោងស៊ីញពាត់របស់ប៉ូលីសរាល់ថ្ងៃហ្នឹងហ្នឹងអញ្ចឹងមិនថាចិត្តមនុស្សពិបាកញាតិញោមមនុស្សយើងមិនងាយទូមានទេព្រះអង្គថាការទូមានបានគឺដើរកម្រអាការទូមានគេមិនសូវប្រមាណអាការទូមានចិត្តខ្លួនឯងហ្នឹងគឺរឹតតែពិបាកទៀតព្រោះចិត្តហ្នឹងវាមិនងាយទេមិនងាយហ្វឹកហាត់ទេតើតើមានការប្រារយៈពេលហ្វឹកហាត់អប់រំទូមានចិត្តអីចឹងទៅទៅវាជាចំណែកមួយនៃការប្រព្រឹត្តទៅធ្វើឲ្យការរស់នៅរបស់យើងនឹងវាកំឲ្យចេះតែទៅធ្វើតែតាមអំណាចចិត្តតលតែមានសតិមានអីទៀតជាប្រក្តីជាតួយ៉ាងដោយញញុំសិក្សាអំពីសិលអញ្ចឹងហើយញញុំខ្លះគាត់នៅតែយល់ថាការរៀនសិលហ្នឹងគឺរៀនដើម្បីការប្រព្រឹត្តជីវិតរស់នៅជាសាមញ្ញជាធម្មតាប៉ុន្តែចូលទៅឲ្យជ្រៅជាងនឹងបន្តិចឲ្យជ្រៅជាងនឹងបន្តិចថាការរក្សាសិលវាមិនមែនជួយត្រឹមតែការរស់នៅក្នុងការចិញ្ចឹមជីវិតជាប្រក្តីទេហ្នឹងឯងដូចស្ថិតនៅក្នុងសង្គ្រោះនៅក្នុងអថង្គិកមេហ្នឹងមានសម្មាអាជីវៈសម្មាកម្មន្តៈនិងសម្មាវាចាហ្នឹងជាសង្គ្រោះចូលក្នុងសិលខ្វះកន្លែងហ្នឹងគឺមិនអាចត្រាស់ដឹងជាព្រះរាជបុគ្គលបានទេក៏ពិតមែនក៏ប៉ុន្តែយើងមើលតើសិលជាវត្ថុអ្វីសិលវាចូលទៅកម្ចាត់បង្កអ្វីសិលហ្នឹងវាមានអតិភិបច្រើនញោមសិក្សាអំពីអាចនាំឲ្យបាននៅបាសទ្ធិអីជាដើមហ្នឹងរហូតទៅដល់វិមុតអស់ក៏វាជាដំណើរមួយជា basic ជាមូលដ្ឋានគ្រឹះមួយដែលចូលទៅហ្វឹកហាត់អប់រំចិត្តដែរអញ្ចឹងបានជាមនុស្សជាច្រើនឬក៏មនុស្សមួយចំនួនដែលគាត់រក្សាសិលហ្នឹងសូម្បីតែសម័យព្រះក៏គាត់គិតថាអ្នកខ្លះគាត់រក្សាសិលដើម្បីបាននៅឋានសួគ៌ដើម្បីបាននៅសម្បត្តិអីផ្សេងផ្សេងក៏ប៉ុន្តែទិសដៅនៅសិលផ្លូវដែលជាមេបដិបទាគឺព្រះនិព្វានហើយព្រះនិព្វានបានអាស្រ័យទៅការមានបញ្ញាអញ្ចឹងបើសិនជាញាតិញោមរៀនសិលញាតិញោមត្រូវរៀនយកសិលនឹងឯងដើម្បីទៅប្រតិបត្តិហើយជាគ្រឿងគ្រប់សង្កត់នៅលោភៈទោសៈនិងមោហៈនឹងមិនឲ្យចេះតែទៅតាមអំណាចនៃចិត្តព្រោះចិត្តរបស់យើងនឹងវាដូចស្វាហើយវាមានសភាពប្រែប្រួលណាញាតិញោមកុំសូវបន្ទោសអ្នកដតីពីខាងក្រៅយើងពេកនឹងថ្មមិនហាមទេញាតិញោមបន្ទោសក៏បន្ទោសចុះប៉ុន្តែអ្វីដែលថ្មចង់ focus ទៅលើ topic នឹងគឺថាយើងកុំបន្ទោសអ្នកដតីខ្លាំងពេកថាចិត្តគេនឹងចេះចិត្តគេនឹងចោះចិត្តគេនឹងប្រុសសាវាស្រីសាវាថាគេចេះយើងមើលតែចិត្តសង្កេតតែចិត្តរបស់ខ្លួនយើងតើក្នុងចិត្តមួយនាទីមួយខណៈមួយពេលវេលាតើចិត្តរបស់យើងគិតទៅណាខ្លះចិត្តរបស់យើងកលិចកលាចណាខ្លះសភាវៈចិត្តនឹងគឺវាប្រែប្រួលវាអញ្ចឹងឯងអញ្ចឹងបើមានសិលហ្នឹងទៅវាគ្រាន់តែជាការសមាទានចូលសិក្ខាបទគឺប្រតិបត្តិដើម្បីការរស់នៅឲ្យគ្រប់សង្កត់នៅតួនៃកលិចខាងក្នុងនឹងដែរនឹងគឺប្រយោជន៍នៃការរសាសិលមិនមែនត្រឹមតែធ្វើឲ្យជីវិតនៃការរកទទួលទានប្រព្រឹត្តទៅក្នុងកសលធម៌ជាប្រចាំថ្ងៃតែសំខាន់គឺវាចូលទៅគ្រប់សង្កត់ដែលអំណាចនៃលោភៈដូចជាយើងរៀននៅក្នុងសិក្ខាបទវិកាលភោជនាអញ្ចឹងយើងមើលទិសដៅមែនហើយដែលព្រះអង្គឲ្យកាត់បន្ថយពីរឿងសេដ្ឋកិច្ចពីរឿងអី
ប៉ុន្តែអ្វីដែលសំខាន់ទៀតគឺដើម្បីកម្ចាត់បង់នៅរះសៈតណ្ហាណាការជាប់ជំពាក់ការប្រាថ្នាក្នុងរសបើមានរវល់ក្នុងមួយថ្ងៃមួយថ្ងៃពេលយប់រវល់តែរឿងនឹងមួយទៀតក៏អាចមានពេលរៀនសូត្រធម៌អាយទេជាពិសេសនឹងអ្នកបួសយើងនឹងតែម្ដងតែរវល់រឿងបាយតែមួយពេលហ្នឹងច្បាស់ជាពេលយប់គ្មានពេលរៀនសូត្រទេគិតស្វះស្វែងរោគមហោបអាហារដូចញាតិញោមដែរហ្នឹងហ្នឹងហើយអញ្ចឹងអត់សូវមានពេលវេលាទំនេរទេអញ្ចឹងការរៀនសូត្រធម៌អាវិន័យសិក្ខាហ្នឹងគឺប្រព្រឹត្តតែដើម្បីអញ្ចឹងអញ្ចឹងយើងចូលមករៀនរបស់យើងជាបន្តទៅទៀតអញ្ញត្តិយើងធ្វើគឺថាលើសំឡេងខ្សោយហ៎ចូលមករៀនរបស់យើងជាបន្តទៅទៀតអញ្ញត្តិយើងធ្វើគឺថាលើសំឡេងខ្សោយហ៎ដែលសែនអាត្មាឈប់ដាក់អាចូលមករៀនរបស់យើងជាបន្តទៅទៀតតែបានញាតិញោមផ្សេងផ្សេងទទួលសម្លេងបានទេបងអឺតាមពិតទៅអាត្មាប្រើអាស្អីគៀបតិចនឹងវាឈឺតិចពេកនឹងអាត្មាឈប់ដាក់មួយម៉ោងកន្លះហ្នឹងវាគៀបតិចខ្លាំងទៅវាក្តៅហ្នឹងចាំមើលអាត្មារកកូនមីក្រូមួយដាក់បតាបញ្ឈរហ្នឹងបតាបញ្ឈរទៅដាក់វាកាច់មកអញ្ចឹងយើងពាកបិទអាហ្នឹងទៅស្រួលនិយាយថារោយូរខ្ញុំតាន់បានរោអឺដល់អញ្ចឹងទៅវានៅគៀកកអញ្ចឹងទៅខាងលោរឿងឆ្ងាយអញ្ចឹងបបាក់ស្ដាប់ញោមសឹកហូរឮច្បាស់ហើយសិមមសនឮច្បាស់ហើយទៀតអញ្ចឹងអឺអូនកម្ពុជាឮច្បាស់ណាស់ញោមនឹងញោមមីសាំងអត់ស្អីគេអឺម៉ាក់មីសាំងអាឡេឮច្បាស់ណាស់បងខ្ញុំអាឡេចូលដល់មេរៀនរបស់យើងណាហើយញាតិខ្ញុំដូចជាមានសំណួរខ្លះនៅសល់ពីម្សិលមិញអាត្មាឃើញខមមិនមួយហ្នឹងក៏ចូលខមមិនដែរតែអត់ចាំឈ្មោះបានទេបងចាំមើលអាត្មាចូលទៅមើលអាត្មា screen ទុកដែរខ្ញុំសុភីនេះទទួលសំឡេងច្បាស់គុណចាស់ហ្នឹងហើយអញ្ចឹងកថាឮដែរប៉ុន្តែកថាខ្សោយហ៎អាត្មានិយាយទៅដាក់ខ្សែមិចចិត្តមិនឮសំណួរមួយគឺខ្ញុំសុខា BL លំចាស់មូលហេតុអ្វីទើបធ្វើកម្ពយៈចំពោះផ្លែឈើដែលអាចដោះបានមូលហេតុធ្វើហ្នឹងគឺនៅក្នុងវិន័យកិច្ចហ្នឹងគឺដើម្បីឲ្យរបស់ហ្នឹងទៅជារបស់គួរហ្នឹងព្រោះបើសិនជាមិនធ្វើឲ្យទៅជាគួរទេរបស់ហ្នឹងវាអាចដោះបានទៀតប៉ុន្តែសំខាន់គឺព្រះអង្គសម្ដែងថាវិន័យគឺជ្រើសដាក់កិច្ចហើយញាតិញោមគិតថាចុះបើសិនជារបស់ខ្លះធ្វើហើយវានៅតែដោះទៀតឧទាហរណ៍ថាយកទៅគូនយោជីមកប្រគេនលោកហើយធ្វើការបញ្ញាអញ្ចឹងណាយកទៅគូនយោជីមកប្រគេនលោកហើយធ្វើការបញ្ញាទៅចុះបើសិនជាក្តីទៅស្លឹកបើយកអានៅសល់ទាំងប្រមាណយកទៅដោះលុយដីវាអាចដោះវិញណាអាហ្នឹងមិនទៅតែបើសិនជាយកវាទៅឆ្អិនឲ្យភ្លើងទៅវាលែងដោះហើយថាវិន័យគឺជ្រើសដាក់កិច្ចអញ្ចឹងឯងហ្នឹងហើយសួរថាហេតុអីបានជាចាំបាច់ធ្វើឲ្យជាការបញ្ញាព្រោះក្នុងសិក្ខាបទនេះព្រះអង្គបញ្ញត្តិមិនឲ្យវិខុទ្ធនឹងធ្វើភូតគាមឲ្យវិនាសបានន័យថាភូតគាមនឹងគឺសំដៅយកវត្ថុនឹងមានបន្លែផ្លែឈើអីហ្នឹងដែលវាអាចមានស្ថិតនៅក្នុងភាពនៃការដោះបានអញ្ចឹងបើសិនជាវាអាចដោះបានវិខុទ្ធឆានរបស់ដែលអាចដោះបានស្មើនឹងទៅបំផ្លាញនៅរុក្ខជាតិឬក៏វត្ថុដែលអាច
វាអាចមានជីវិតតាមបែបធម្មជាតិនឹងវាអាចដោះឡើងវិញបានអញ្ចឹងចាំបាច់ឲ្យធ្វើជាការបញ្ជាក់ទៅវាសំគួរដល់កិច្ចនៃការមិនឲ្យដោះទៀតហ្នឹងហើយប៉ុន្តែយើងសង្កេតមើលទៅឃើញថាទោះបីជាធ្វើការបញ្ជាក់ហ្នឹងក៏បីឧទាហរណ៍ថាអាត្មានិយាយម្សិលមិញរឿងផ្លែស្វាយមិនអញ្ចឹងស្វាយហ្នឹងយើងអាចប្រឡេកគ្រាប់ចេញបានយើងអត់អាចធ្វើការបញ្ជាក់ក៏បានដែរប៉ុន្តែបើសិនជាស្វាយទុំបើសិនជាលោកចង់ឆាន់ទាំងគ្រាប់ទុំនឹងទៀតចាំបាច់ឲ្យសាមណេរនឹងធ្វើការបញ្ជាក់ឲ្យប៉ុន្តែបើយើងគិតថាបើធ្វើការបញ្ជាក់ហើយគ្រាប់វាអាចយកទៅចោលទៅម្ដងទៀតមិនអញ្ចឹងប៉ុន្តែគឺវិន័យគឺជ្រើសដោយកិច្ចអញ្ចឹងសំខាន់គឺធ្វើដោយកិច្ចណាញាតិញោមចំពោះវិន័យគឺជ្រើសដោយកិច្ចក្នុងសិក្ខាបទនឹងគឺវិន័យជ្រើសដោយកិច្ចហ្នឹងហើយហ្នឹងចាំបាច់សួរថាហេតុអីចាំបាច់ធ្វើឲ្យជាការបញ្ជាក់ពីព្រោះថាផ្លែឈើដែលអាចដោះបានហ្នឹងធ្វើវាគឺកុំឲ្យដោះទៀតប៉ុន្តែបើធ្វើឲ្យនៅតែដោះទៀតសំខាន់គឺធ្វើនៅតែធ្វើទោះបីជាវាដោះទៀតក៏យើងធ្វើក៏បីធ្វើនេះជាពុទ្ធបញ្ញត្តិក្នុងសិក្ខាបទនេះព្រោះសម័យព្រះនឹងគេតេះឌីលអញ្ចេះរឿងដែលថ្មលើកឡើងម្សិលមិញនៅគេចោតគឺថាឲ្យភិក្ខុដែលលោកកាប់ដើមឈើទៅត្រូវដាច់ដៃរបស់កូនទេវតានឹងទេវតាទៅប្តឹងព្រះមានភិក្ខុហើយនឹងមានបាសបាសិកាខ្លះក៏តេះឌីលថាភិក្ខុមិនសមបើជាអ្នកទម្លាយកាប់បំផ្លាញនៅដើមឈើដែលមានជីវិតនឹងអវិនិច្ឆ័យទៅអញ្ចឹងទេមិនសមបាសោះវិខົບមិនគួរធ្វើអញ្ចឹងទេណាកាន់ដែរកាន់កបិតអីទៅកាប់ដើមឈើគេតែឌីលសពគ្រប់ដូចអ្នកបរិភពកាមដូចបរោះមានកម្លាំងជាករិវាអញ្ចឹងព្រះអង្គទ្រង់ហាមហើយក្នុងវិន័យហ្នឹងគឺហាមចំពោះតែភូតគេមសិក្ខាបទក្នុងសិក្ខាបទនេះណាហើយដូចជាមានញោមសរិតាហ្នឹងក៏សួរមួយសំណួរដែរបងថ្មឃើញសិលមិញគាត់ផ្ញើមកសិលមិញឬក៏ងេតមិញទេតើបានចូលលើមើលបងនេះអូនេះគណៈថ្មគលម្ចាស់គ្រូកណែមានសំណួរមួយចុះទឹកត្រីទឹកសៃអ៊ីវដបអាចប្រកេនលោកបានទេហើយចាត់ជាជីវវិវឹកបានទេលោកម្ចាស់គ្រូទឹកត្រីហ្នឹងគឺជាជីវវកាលឹកប្រកេនលោកក្នុងកាលទៅកាលដែលលោកទទួលតែបើសិនជាថាយើងចង់ប្រកេនលោកពេលល្ងាចកុំឲ្យលោកដង្កេះកុំឲ្យលោកពិបាកយកទៅទុកកន្លែងលោកទៅទុកឲ្យសាមណេរនឹងចាត់ចែងទៅណាអត់ប្រហែលទេកន្លែងហ្នឹងហ្នឹងហើយបើលោកមានចេតនាក្នុងការទទួលពីញាតិញោមពេលល្ងាចស្មានឹងញាតិញោមជ្រើសថ្លាយកទឹកស្អីយកទឹកត្រីទៅប្រគេនលោកហើយលោកទៅទទួលទៅប៉ះនៅវត្ថុទាំងអស់នោះហើយដោយគិតថាអញទទួលទុកឆាន់ស្អែកអញទទួលទុកឆាន់យប់ហ្នឹងអាការទទួលប៉ះតាំងពីដំបូងហ្នឹងវាប្រព្រឹត្តទៅជាទោសបាត់ហើយអញ្ចឹងកុំឲ្យលោករង្គាសប្រហែលការគិតការទទួលរបស់លោកនឹងប្រហែលពេកទុកនៅនឹងទៅទុកឲ្យសាមណេរជាអ្នកចាត់ចែងអញ្ចឹងណានឹងប្រវត្តិណាលោកប្រាប់ដល់អត់បញ្ហាទេរបស់ណាដែលថាភិក្ខុសង្ឃលោកមិនគួរឆាន់ពេលយប់អីហ្នឹងតែបើសិនជាប្រភេទឈើផ្លែប៉ោមផ្លែអីចឹងនេះលោកទទួលបានពេលវេលាស្មើនឹងណាញាតិញោមស្ដាប់កន្លែងហ្នឹងឲ្យតាន់ណាទទួលបានសួរសំណួរថាបានស្មើនឹងបានដោយសារតែពិខុនៅពេលដែលទទួលលោកមានចេតនាថាទទួលក្នុងវិការនឹងគឺដើម្បីទុកធ្វើភេសជ្ជៈនេះផ្លែឈើដែលថ្មពងកាន់ផ្លែប៉ោមនឹងញាតិញោមយកមកប្រគេនលោកក្នុងវេលាវិការហើយពិខុសម័យព្រះលោកក៏អាចធ្វើទឹកអត្តបានឆាន់ខ្លួនឯងបានដែរអញ្ចឹងបើសិនជាលោកទទួលក្នុងវេលាស្មើនឹងដោយហេតុថាលោកយកទៅធ្វើជាភេសជ្ជៈអញ្ចឹងគឺលោកទទួលហើយអាចកាន់បានប៉ុន្តែបើសិនជាលោកមានចេតនាអញ្ចឹងវិញចេតនាថាអញទទួលទុកឆាន់ស្អែកទុកឆាន់ហ្មងមិនមែនសម្រាប់ធ្វើភេសជ្ជៈណាគឺទទួលទុកឆាន់នៅថ្ងៃស្អែក
ការទទួលយ៉ាងដូចនេះគឺលោកត្រូវទោសតាំងពីការទទួលតាំងពីដំបូងតែបើសិនជាលោកទទួលក្នុងវេលាស្មើនឹងហើយក្នុងន័យថាលោកទទួលគឺដើម្បីសម្រាប់ធ្វើភេសជ្ជៈក្នុងវេលារាត្រីនេះអត្ថកថាលោកថាគួរអញ្ចឹងយល់ណាស់ញោមផ្លែឈើអីហ្នឹងញោមអាចប្រគេនលោកស្មើនឹងបានប៉ុន្តែប្រគេនលោកក្នុងទិសដៅសម្រាប់ធ្វើទឹកអត្តបានក្នុងវេលាវិកាលដល់តនអញ្ចឹងញោមហ្នឹងហើយនេះគឺជាកិច្ចនៅក្នុងវិន័យក្នុងសិក្ខាបទនេះហើយបើសិនជាថាភិក្ខុមិនអោយព្រះអង្គអនុញ្ញាតហាមមិនអោយទទួលទេបើព្រះអង្គហាមមិនអោយទទួលមិនក៏ព្រះអង្គអនុញ្ញាតឲ្យឆាន់ទឹកភេសជ្ជៈស្មើនឹងធ្វើអីហើយភេសជ្ជៈនេះគឺការពីផ្លែឈើចាប់បើចិនសិនជាសម័យណាអត់មានសាមណេរសម័យណាអត់មានញាតិញោមទៅលោកដើរផ្លូវឆ្ងាយអីចឹងទៅតើលោកធ្វើម៉េចទៅក៏លោកត្រូវការធ្វើដោយខ្លួនឯងមិនចឹងអញ្ចឹងប្រគេនលោកទៅលោកដើរផ្លូវឆ្ងាយដើរអីចឹងព្រោះរឿងទឹកផ្លែឈើភេសជ្ជៈនឹងគឺយើងត្រូវរៀនយប់នឹងមានប្រវត្តិដើមរឿងរ៉ាវនឹងស្មានតិចទៀតថ្មនឹងលើកឡើងហើយរឿងការទទួលភេសជ្ជៈផ្លែឈើអីដែលប្រគេនក្នុងវេលាស្មើនឹងតើលោកទុកដាក់ឆានអីមិនអញ្ចឹងណាញាតិញោមនឹងអញ្ចឹងញាតិញោមចំណេញកន្លែងនេះព្រោះសពដងញាតិញោមខ្លះគាត់យកផ្លែឈើមកប្រគេនលោកធ្វើភេសជ្ជៈក៏ថាវិខខប៉ះម្បានឯងមិនបាច់ប្រគេនលោកឯងញាតិញោមចេះថាហ្នឹងញាតិញោមអត់មើលសភៅសំតោះហ្នឹងថ្មនិយាយលេងឯងមកពីអត់ដឹងណាឬក៏ថាមើលមិនចាំក៏មិនដឹងអញ្ចឹងអត់បន្ទោសទេផ្លែឈើឯហ្នឹងស្មើនឹងប្រគេនលោកបានប៉ុន្តែបើសិនជាលោកបញ្ហាញាតិញោមដែលថាបញ្ហាជាកំហុសមិនមែននៅលើញាតិញោមទេគឺនៅលើលោកនេះទទួលតែលោកទទួលក្នុងន័យមិនបើលោកឃើញថាផ្លែឈើហ្នឹងយើងចាត់ថាជាយាវកាលិកយាវកាលិកហ្នឹងគឺជាវត្ថុដែលយើងអាចបរិភោគអាចឆានបានក្នុងកាលណាចាប់ពីអរុនរះរហូតមកត្រឹមមកត្រឹមដល់ថ្ងៃត្រង់អញ្ចឹងយើងអាចបរិភោគឬញ៉ាំបានអស់ការកំណត់ត្រឹមហ្នឹងឯងថ្ងៃត្រង់ញាតិញោមអាចកំណត់ម៉ោងខ្លួនឯងអញ្ចឹងទៅម៉ោង12អីចឹងទៅឬក៏យើងយកថ្ងៃមកកំណត់ដាក់សសរមង្គលណាមួយដែលញាតិញោមអាចធ្វើជាការកំណត់បានអញ្ចឹងទៅមើលថ្ងៃវាមិនទាន់ជ្រេអីចឹងទៅនឹងសម្រាប់ញាតិញោមតែនិយាយរឿងផ្លែឈើហ្នឹងញាតិញោមចង់ប៉ះញាតិញោមចង់ទុកវាប្រហែលឆ្នាំប្រហែលខែក៏អត់បញ្ហាដែរតែវាជាបញ្ហាគឺរឿងវិន័យរបស់ភិក្ខុឯណោះទេអញ្ចឹងបើញាតិញោមរៀនពីកន្លែងហ្នឹងគឺញាតិញោមដឹងពីកិច្ចរបស់ភិក្ខុជួយសម្រួលលោកដោយផ្លែឈើអីចឹងយកមកប្រគេនលោកពេលល្ងាចបានប៉ុន្តែភិក្ខុអ្នកទទួលនោះគឺតាំងចិត្តថាយកធ្វើជាភេសជ្ជៈទទួលដើម្បីធ្វើភេសជ្ជៈហ្នឹងឯងញោមសុភីមាសតន់លោកម្ចាស់ពោចាញោមផ្សេងទៀតពោតន់នេះពោដូចញោមលក្ខណាញោមសុភានីញោមស្រីមុំសនញោមសកហួរញោមផ្សេងទៀតក្នុងក្រុមដែលរៀនមកយើងញោមម៉ាក់សៀងអ៊ីញោមផ្សេងទៀតពោដែលនៅក្នុងក្រុមនេះចឹងមិនដែរពោស្ដាប់តន់ឡើយហ្នឹងឯងហ្នឹងហើយអញ្ចឹងបានន័យថាវិន័យនឹងជ្រើសដល់កិច្ចអញ្ចឹងញាតិញោមណាវិន័យជ្រើសដល់កិច្ចអញ្ចឹងបើញាតិញោមចេះកិច្ចនឹងស្រួលទេអត់ឆ្លោះមួយលោកតែឆ្លោះមួយលោកហ្នឹងមានបញ្ហាលោកគឺបញ្ហាញាតិញោមហ្នឹងអឹមអោនតន់ហើយលោកម្ចាស់ណាទៀតអរគុណញាតិញោមផ្សេងទៀតបងហ្នឹងតន់នេះបងចំពោះនៃបញ្ហាហ្នឹងញោមបរិយតន់ទៀតម្ចាស់បងសាធុញោមសុភីនេះតន់ព្រះអង្គបងអញ្ចឹងយើងចូលទៅដល់មេរៀនរបស់យើងទាំងអស់គ្នាណាមេរៀនរបស់យើងក្នុងវេលារាត្រីថ្ងៃនេះ
យើងបានបញ្ចប់នៅក្នុងយាវកាលិកយាវកាលិកគឺរបស់បន្លែត្រីសាច់ផ្លែឈើដែលអាចញ៉ាំក្នុងចន្លោះនៃពីម៉ោង12អស់សំទុះពីពេលវេលារុនរះរហូតត្រឹមថ្ងៃត្រង់ណាហ្នឹងហើយយើងអាចនិយាយថាពីម៉ោង6រហូតដល់ម៉ោង12ថ្ងៃត្រង់គឺជាពេលវេលានៃការបរិភោគស្មានឹងណាក្នុងវេលាស្មានឹងអញ្ចឹងតេតងទៅនឹងការបរិភោគតែបើនិយាយពីរឿងទុកដាក់នឹងភិក្ខុលោកអស់កំណត់នៃការទុកដាក់ហើយតែបើដូចផ្លែឈើអញ្ចឹងបើលោកទទួលទុកធ្វើភេជ្ជៈលោកអាចទុកបានក្នុងរយៈពេលនៃការធ្វើភេជ្ជៈនឹងស្មានឹងអាចទទួលបានហើយបើសិនជាមុនរុនរះគឺលោកធ្វើប៉ុណ្ណឹងតែបើរុនរះហើយគឺលោកដាច់ប្រកេនហើយផ្លែឈើនឹងណាអស់ការកំណត់បើសិនជាលោកទុកដើម្បីនឹងឆាន់តទៅទៀតអានឹងវាទៅជាសន្និធិសន្និធិប្រថាទុកឲ្យកន្លងរាត្រីញោមអាសៀងអ៊ីតន់លំចាស់គ្រូញោមស្រីមុំសនតន់លំចាស់ញោមលក្ខណាផ្លែប៉ោមប្រកេនលោកពេលយប់សម្រាប់ធ្វើភេជ្ជៈឆ្កឹះក្របចេញក្រន់តែយកក្រចកចុចបានដែរទេលោកម្ចាស់ផ្លែប៉ោមប្រភេទផ្លែឈើទាំងឡាយណាណាញាតិញោមផ្លែឈើទាំងឡាយណាដែលយើងរៀនកັບពីម្សិលមិញហ្នឹងផ្លែប៉ោមក៏ដោយផ្លែល្មុតក៏ដោយផ្លែអីទៀតផ្លែសកានេះផ្លែសកានេះវាពិបាកយកក្របចេញឥឡូវនិយាយតែផ្លែឈើណាដែលងាយក្នុងការយកក្របចេញបើសិនជាផ្លែឈើណាលោកយកក្របចេញបានអញ្ចឹងបាច់កាពយៈទេអញ្ចឹងណាដូចផ្លែប៉ោមហ្នឹងភិក្ខុផ្លែឈើហ្នឹងលោកអាចចិតទៅអាចយកក្របចេញបានអញ្ចឹងមិនចាំបាច់ធ្វើកាពយៈក៏បានតែបើសិនជាពិបាកយកក្របចេញអីចឹងទៅតែបញ្ញត្តិយំចង់ប្រកេនលោកញាតិយំចង់ឆ្កឹះក្របចេញខ្លួនឯងក៏បានតែប៉ុន្តែលោកយកមកដូចផ្លែប៉ោមអញ្ចឹងបើសិនជាអាត្មាត្រូវការឆាន់វាទាំងក្របគឺអាត្មាចាំបាច់ឲ្យធ្វើកាពយៈឥឡូវឧទាហរណ៍មួយតែមុនព្រះអង្គបញ្ញាបតិបាលមុនមែនតិចទៀតឥឡូវឧទាហរណ៍ថាអញ្ចេះរបៀបធ្វើការបញ្ញាអាត្មាបរិញ្ញាមិនអាត្មាបរិញ្ញាថ្ងៃនេះអាត្មាមានរបស់ជាឧទាហរណ៍ឧទាហរណ៍ថាផ្លែប៉ោមនេះជាផ្លែឈើដែលអាត្មាត្រូវឆាន់វាទាំងគ្រាប់ហ្នឹងអញ្ចឹងណាហ្នឹងអញ្ចឹងតើធ្វើការបញ្ញាមិនហើយអាត្មាបរិញ្ញាមិនហ្នឹងយើងអាចពោលជាភាសាបាលីឬក៏ជាសម្រាយជាខ្មែរក៏បានបើសិនជាផ្លែប៉ោមនេះវាយកគ្រាប់ចេញបានអញ្ចឹងអាត្មាមិនចាំបាច់ធ្វើការបញ្ញាក៏បានដែរអាត្មាអាចចិតហើយអាត្មាអាចកោះក្របចេញខ្លួនឯងតែបើសិនជារបស់នឹងមិនអាចយកក្របបានទេចាំបាច់ធ្វើការបញ្ញាឬក៏ថាផ្លែប៉ោមនេះអាត្មាភាពឆាន់វាទាំងក្របតែដូចមិនដែរមានណាឆាន់ប៉ោមទាំងក្របនឹងឧទាហរណ៍ថាឆាន់ទាំងក្របចុះរបស់នឹងឆាន់ទាំងក្របអញ្ចឹងរបៀបធ្វើការបញ្ញាឧទាហរណ៍នេះឥឡូវលោកនៅក្បែរអាត្មាហ្នឹងហើយចាក់ឲ្យស្រួយឲ្យចំភ្នែកទៅណាឧទាហរណ៍ថាផ្លែឈើនឹងដៃអាត្មានឹងតែមកផ្លែណាអាត្មាឧទាហរណ៍ចេះនេះមានអាយុចូលធ្វើរបស់នេះឲ្យគួរនឹងនេះមានអាយុរបស់ចូលធ្វើឲ្យគួរដៃនឹងចាប់នឹងមកចូលធ្វើរបស់នេះឲ្យគួរគួរលំចេះនេះឃើញហីទាំងគួរទាំងធ្វើគឺដំណើរគ្នាណាកុំឲ្យវាមានជាចំណាយពីរវាតែចំណាយពីរបើន័យថាធ្វើពោលហើយបានចុចឬក៏ចុចហើយបានធ្វើអញ្ចឹងណាអញ្ចឹងបើសិនជាអញ្ចឹងគឺអត់បានទេទាំងថាទាំងធ្វើគឺដំណាលគ្នាអញ្ចឹងលោកធ្វើនឹងគូហើយហើយផ្លែប៉ោមស្មាប្រាប់ញាតិញោមថាផ្លែនឹងយើងអាចពុះទៅហើយពោលជាសាបលីយកក្របចេញបានណាអញ្ចឹងពីខុសបើសិនជារបស់នឹងវាអាចយកបលីក្របចេញបានអញ្ចឹងលោកមិនចាំបាច់ធ្វើការបញ្ជាក់ក៏បានដែរមែនទេតែបើសិនជាពិបាកយកក្របដូចជាផ្លែអីផ្លែសកានេះ
អីទៀតតបែកហៅអីទៀតផ្លែឈើណាដែលពិបាកយកគ្រាប់គ្រាប់វាពិបាកដូចខ្វិតដូចអីហ៎អានឹងគឺថាចាំបាច់ដែរចាំបាច់ឲ្យលោកត្រូវធ្វើកម្មយាឯងបើសិនជាខ្វិតខ្ចីមិនចាំទេតែបើខ្វិតទុំនឹងចាំបាច់យើងត្រូវការដំត្រូវការធ្វើវាអញ្ចឹងណានឹងដំសាមណេរដំវាបាយទៅចាំយកមកធ្វើកិច្ចដូចជាផ្លែឈើដូចពេញប៉ោះទៀតមែនទេបន្លែដូចពេញប៉ោះឥឡូវរបៀបជាសម្រាប់ជាភាសាបាលីនេះសម្រាប់ជាភាសាបាលីរបៀបពោលជាភាសាបាលីនេះភាសាអីក៏បានអង់គ្លេសក៏បានអីក៏បានឲ្យតែញាតិញោមញាតិញោមនឹងអាចស្ដាប់បាននេះនឹងផ្លែឈើនឹងគឺញាតិញោមយកមកប្រគេនថ្មាក្នុងពេលវិការដើម្បីទុកធ្វើភេសជ្ជៈថ្មាអាចទទួលបានមិនប្រព្រឹត្តតែជាទោសឲ្យលំអៀងគួរណាលើថ្មាឧទាហរណ៍ថារបស់នឹងយកក្របចេញអត់បានទេហើយថ្មាត្រូវការឆាន់ទាំងក្របទៀតផ្លែប៉ោមនេះអញ្ចឹងថ្មាឲ្យសាមណេរធ្វើអញ្ចឹងពោលជាភាសាបាលីកັບប្រយ៉ាងឥឡូវមកទទួលមកកັບប្រយ៉ាងក្រៅហេតុម្យ៉ាងកັບប្រយ៉ាងខ្លួនទេម្យ៉ាងណែឥឡូវម្ដងទៀតកັບប្រយ៉ាងមកទទួលមកកັບប្រយ៉ាងក្រៅហេតុម្យ៉ាងខ្លួនទេអូកັບប្រយ៉ាងទេតាមនឹងកັບប្រយ៉ាងបាទម្យ៉ាងមែនតើគឺទទួលសិលហ្នឹងម្ដងទៀតកັບប្រយ៉ាងក្រោហិកកັບប្រយ៉ាងក្រោហិកនឹងប្រែថាចូលធ្វើរបស់នេះឲ្យគួរណាកັບប្រយ៉ាងក្រោហិកកັບប្រយ៉ាងផុនទេទាំងកັບប្រយ៉ាងផុនទេទាំង action ហ្នឹងគឺថាដំណាលគ្នា the same times ធ្វើឲ្យតែមួយដូចជាទឹកនេះញញឹមនេះតែនេះទឹកស្វាយសាមណេរលោកធ្វើនេះស្មើចុចចិត្ត my favorite juice សាមណេរធ្វើនៅពេលល្ងាចហើយប៉ុន្តែលោកបាន filter ហើយហើយលោកត្រងចម្រោះហើយហើយអញ្ចឹងអាចឆាន់បានហើយត្រងនឹងគឺថាមិនបាច់ចាំឲ្យ2 3ជាន់កណាត់ក៏បានដែរដាក់កណាត់តែមួយជាន់ទៅហើយតែយើងធ្វើឲ្យលក្ខណៈស្អាតចម្រោះយកជាតិទឹកណាញាតិញោមតែវាដោយមកសារជាតិដោយអីដែរអីហ្នឹងធ្វើមិនកុំឲ្យវាមានកាកតែធម្មតាញាតិញោមសាក់ទុកទឹកហ្នឹងមើលទុកហើយរយៈពេលត្រឹមតែ2ម៉ោងទៅ3ម៉ោងគឺអាចជាតិថ្លានឹងនៅខាងលើហើយអាជាតិស្វាយនឹងវាធ្លាក់មកក្រោមមកប៉ុន្តែយ៉ាងណាក៏អាចនឹងឆាន់បានអត់បញ្ហាហ្នឹងឯងអញ្ចឹងញាតិញោមតន់នេះនឹងលើកមកឆាន់មួយសិននេះជាទឹកអត្តបានទឹកស្វាយហើយយប់នេះយើងរៀនពីរបៀបពីទឹកអត្តបានមានដល់តែ8យ៉ាងហើយការធ្វើនេះសោតពិខុក៏លោកអាចធ្វើបានដែរហ្នឹងឯងមិនចាំតែសាមណេរតែលោកមិនអាចដាំទឹកចំអិនទឹកអីខ្លួនឯងអញ្ចឹងទឹកភ្លើងក្តៅអីគឺអត់ទេហើយធ្វើទៀតសោតចាំតែមុខទៀតថ្មបរៀនអញ្ចឹងយល់ណាញាតិញោមពីរបៀបធ្វើកម្មវិធីផ្លែឈើហើយម្សិលមិញហ្នឹងគឺថ្មនិយាយពីរឿងរបៀបធ្វើកម្មយៈតែថ្មសរុបនៃទាំងអស់មកវិញញាតិញោមត្រូវចាំថាផ្លែឈើវាមានច្រើនហើយមិនមែនតែផ្លែឈើឯងមានទាំងបន្លែមានទាំងផ្លែឈើនិយាយរួមទៅឲ្យតែអាចដោះបានម្សិលមិញគឺថ្មលើកឡើងពីពុទ្ធឯកានៃព្រះអង្គសម្ដែងថាផ្លែឈើឬក៏របស់ដែលវាកាត់ពីពូជនឹងវាមានដល់តែ5យ៉ាងដែលហៅថាភូតគៀមមានរបស់ដែលកាត់ពីមើមរបស់ដែលកាត់ពីដើមរបស់ដែលកាត់ពីថ្នាំងកាត់ពីគល់កាត់ពីពូជ
និយាយរួមទៅវាទាំងអស់ហ្នឹងវាជារុក្ខជាតិជាប្រភេទផ្លែឈើហើយវាអាចធ្វើឲ្យដោះវិញណានៅក្នុងពុទ្ធគមសិក្ខាបទវាអាចដោះវិញអញ្ចឹងសូម្បីតែវិខុឆាន់ផ្លែឈើក៏ដោយដើមឈើក៏ដោយមើមឈើក៏ដោយវាអាចដោះវិញបានទៅត្រូវចាំបាច់ធ្វើកម្មពយៈណែបាននិយាយពីរបៀបធ្វើកម្មពយៈយើងមាន5យ៉ាងដែរទី1គឺយើងអាចធ្វើដោយភ្លើងឧទាហរណ៍ថាភ្លើងវាមានច្រើនប្រភេទភ្លើងដែលកើតពីលោហៈភ្លើងដែលកើតពីអាចគោភ្លើងដែលកើតពីអុសភ្លើងអីក៏ដោយដែរឲ្យតែវាក្តៅហើយយើងអាចយកទៅកម្លោចរបស់នឹងបានឧទាហរណ៍ថាភ្លើងកើតដោយលោហៈចុះឧទាហរណ៍ថាយកភ្លើងទៅដុតក្នុងចង្ក្រានទៅហើយយើងយកមកធ្វើកម្មពយៈនឹងផ្លែឈើយើងអាចចុចទៅយើងអាចដាក់សង្កត់ពីលើទៅឲ្យធ្វើម៉េចឲ្យជាកម្មពយៈណាញាតិញោមឬក៏យើងធ្វើដោយកបិតនឹងកបានជាសាស្ត្រានឹងឬក៏យើងអាចធ្វើដោយកញ្ចក់កញ្ចក់នេះគេថាផាលផាលពីជាងណាវត្ថុដែលចុចដល់កញ្ចក់ចុចដល់កញ្ចក់នឹងដូចជាផ្លែឈើប្រភេទជ្រៀជ្រៀយើងអាចចុចដល់កញ្ចក់បានយើងឧទោដូចតែបាយចោះតែបាយយើងពិបាកយកគ្រាប់មែនអត់អញ្ចឹងយើងអត់មានកបិតមានភ្លើងមានអីទេចុចនឹងដៃជ្រុចចឹងមកកັບប្រយ៉ាងក្រោហេកັບប្រយ៉ាងផនទេណាអាកັບប្រយ៉ាងផនទេឬថាគួរលោកម្ចាស់នឹងគឺតំណាល់គ្នាទៅនឹងការធ្វើនឹងអញ្ចឹងហើយនេះអាអាបយលយប់នឹងដូចជាអត់ប្រមាអេមែនទេញាតិញោមតែដូចដងឬអីនឹងគិតមិនទៅក៏ដងទុំអីយោប្រគេនដងទុំលោកធ្វើកັບប្រយ័មមិនផ្លែដងទុំអាចដោះបានវាមានអាជាតិស្អីកពីងរបស់វានោះហើយវាខកកັບទំលីអត់បានទៀតអញ្ចឹងបើចង់ឲ្យគូអានឹងពុះបំបាយវាទៅជាមួយប្រគេនលោកឆាន់នឹងគូនឹងគូអត់ចាំបាច់ធ្វើកិច្ចឲ្យទៀតទេហ្នឹងហើយបានន័យថាឆ្កឹះអាស្អីគេហៅអីគេអាបដូលវានោះគេហៅអីអាខាងក្នុងវាវាមានដូចនៅពីក្នុងហ្នឹងមានបដូលចេញមកទៅមានអាសាច់ក្នុងវាគេហៅអីអានឹងស្អីថ្នោតស្អីដងនោះហ្នឹងត្រូវហើយរូវនៅពាកនឹងមិនឃើញគេហៅកពីងដងកពីងដងអាកពីងដងនោះវាមានបដូលចេញពីហ្នឹងមកទៀតអញ្ចឹងបើសិនជាថាបំបាយឲ្យអីហើយប៉ុន្តែវាអាចនឹងដោះបានទៀតអញ្ចឹងយកទៅប្រគេនលោកមកកណាត់ហ្នឹងទៅគឺតែធ្វើកិច្ចមួយលោកទៅលោកឆាន់ណាកពីងដងនឹងបានទៀតតែបើសិនជាថាមើលដែរថាវត្ថុនឹងវាដោះអត់តែវាមិនអាចដោះបានទៀតទេអានឹងគួរហើយវិខុនឹងមិនចាំបាច់ធ្វើការបញ្ញាទេធ្វើការបញ្ញាលុត្រាតែវត្ថុទាំងឡាយណាដែលវាអាច grow up again វាអាចដោះទៀតបានវាអាចដោះឡើងបានណាហ្នឹងព្រោះវត្ថុនឹងវាអាចកើតពីផ្លែកើតពីចុងកើតពីគល់ដូចមើលកឆែតគួនដំឡូងបបោសខ្ញីការ៉ុតមើមប្រភេទមើមនៅដើមអំពៅហើយប្រភេទទៀតដូចស្រូវដូចសណ្ដែកដូចអីហ្នឹងមែនទេត្រូវហ្នឹងអានឹងចាំបាច់ធ្វើការបញ្ជាក់ហើយអត្ថកថាលោកថាធ្វើការបញ្ជាក់ដូចជាសណ្ដែកអីយើងធ្វើមិនបាច់ឆ្អិនពេកក៏គួរដែរដាក់ទឹកក្តៅទៅមកប្រងឬទឹកក្តៅយកមកជ្រោយទៅពីលើទៅបន្តិចនៅក្នុងការធ្វើការបញ្ជាក់ហ្នឹងក៏លោកអាចឆានបានដែរដូចផ្លែម្ទេសដូចអីញាតិញោមផ្លែម្ទេសញាតិញោមឆ្លាតលើក្រោយមកប្រគេនលោកឆ្លៀតធ្វើការបញ្ជាក់មួយលោកទៅនឹងតែបើប្រគេនលោកទាំងអស់ក៏លោកទទួលបានអត់បញ្ហាលោកអាចទុកបានទៅឲ្យសាមណេរយកទៅស្លោអីក៏បានក៏បន្តែបើថាឧទោសតែជាស្ដែងញាតិញោមប្រគេននំបញ្ចុកលោកហើយគេដាក់ម្ទេសទុំមកបើម្ទេសខ្ចីវាអាចដោះបានទេត្រូវបើអត់អាចដោះបានទេលោកអាចឆានបានដោយគ្មានបញ្ហាឬក៏បន្លែដូចជីដូចស្អីហ្នឹងបើញាតិញោមបន្លែស្លឹកអស់ហើយវាមិនអាចដោះបានទៀតទេតែបើដាក់មកទាំងដើមទាំងមេអីចឹងគឺវាអាចដោះបានអញ្ចឹងចាំបាច់ត្រូវធ្វើការបញ្ជាក់មួយលោកសិនហ្នឹងហើយមើលដូចម្ទេសដូចអីចឹងចាំបាច់ទោះបីជាញាតិញោមកាត់វាកណាត់កណាត់ហើយប៉ុន្តែម្ទេសហ្នឹងវាអាចដោះបានទៀតធ្វើមកយកម្ទេសហ្នឹងញាតិញោមយកអញ្ច្រាមមកក៏បានដែរនិយាយរំទៅប្រភេទម្ទេសដែលវា
ធ្វើមិនកុំឲ្យវាដោះវិញទៀតបានអានឹងយកមកប្រគេនលោកទៅកាប្រយៈប៉ុន្តែបើសិនជាយកមកទាំងមូលយកមកទាំងអីហើយអត់បានតែចំអិនដល់ភ្លើងចំអិនដល់តែក្តៅទេយើងអាចធ្វើកាប្រយៈជាមួយនឹងកំបិតក៏បានជាមួយនឹងដៃក្តិចក៏បានអានឹងវាទៅតាមពេលវេលាសមគូហើយមកទេនឹងវាមិនមែនជាវាជាជីវជីវឹកដែលយើងសង្គ្រោះចូលក៏ប៉ុន្តែជីវជីវឹកនឹងយើងអាចកាត់យើងអាចផ្សំទៅជាមួយនឹងសម្លទៅវាទៅជាជីវកាលឹកបាត់ដែរអញ្ចឹងការរៀនរបស់យើងរយៈពេលនៃការធ្វើផ្លែឈើនេះញាតិញោមផ្លែឈើនេះពេលនេះវាបើសិនតែយើងនិយាយថាញ៉ាំផ្លែឈើទាំងមូលគឺវាជាប្រភេទជីវកាលឹកជីវកាលឹកគឺតាំងពីរឿនទៀតរហូតដល់ត្រឹមថ្ងៃត្រង់ក៏ប៉ុន្តែនៅពេលដែលយើងយកផ្លែហ្នឹងមកផលិតជាទឹកភេសជ្ជៈនេះរបស់ហ្នឹងវាបដូរឈ្មោះហើយវាមិនមែនជាជីវកាលឹកទៀតទេគឺត្រូវបានគេហៅថាជាយាមកាលឹកពាក្យថាយាមយាមនេះគឺសំដៅយកពេលយប់យាមកាលឹកគឺសំដៅយកពេលយប់ហ្នឹងឯងគឺវេលាយប់គឺបានទុកបានមួយថ្ងៃមួយយប់នឹងចំពោះភិក្ខុអីណាតាបញ្ញត្តិញោមនឹងចង់ទុកមួយលានយប់ក៏បានដែរអត់បញ្ហាចង់ទុកពិសាពេលណាក៏បានញាតិញោមរិះសាបោសុទ្ធសិលណាអាមើលតិចថាលោកមានខមមិនអីដូចខមមិនច្រើនដដាករណៈអត់តន់ទេព្រះអង្គអឺមិនដឹងជាប្រសងជាកុហកទេអត់តន់ចំណុចអីមួយវិញអាចទៅសេប្រាប់បានមកបញ្យលសារឡើងវិញណាចាំថុលទឹកស្វាយទុំស្វាយខ្ចីគ្រប់ប្រភេទស្វាយបានទាំងអស់ខ្ចីក៏បានទុំក៏បានគឺជាពិសេសស្វាយខ្ចីមិនចាំបាច់ធ្វើការពយាករបស់អាចដោះបានទៀតតែបើសិនជាស្វាយទុំអីនឹងចាំបាច់ត្រូវធ្វើការពយាកបើសិនជាលោកឆាន់នឹងគ្រាប់តែបើសិនជាស្វាយនឹងលោកអាចពុះយកគ្រាប់ចេញបាននឹងអត់ចាំបាច់ធ្វើកិច្ចក៏បានដែរនិយាយរួមទៅក្នុងសិក្ខាបទមួយនេះក្នុងភូតគាមនេះបើ focus ទៅលើរឿងផ្លែឈើយើងញាតិញោមត្រូវគិតថាផ្លែឈើទាំងឡាយណាបើសិនជាប្រភេទមានគ្រាប់វាយើងអាចយកគ្រាប់ចេញបានដោយផ្លែផ្លែប៉ោមផ្លែស្វាយអីចឹងយើងយកគ្រាប់ចេញបានបាច់កាប់វាអេព្រោះគេលោកទៅដុំទៅលោកទៅពុះឆានខ្លួនឯងលោកឆ្កឹះគ្រាប់ចេញប៉ុន្តែពិបាកយកគ្រាប់ដោយផ្លែដូចផ្លែអាលឹកផ្លែតបែកផ្លែសការនេះអានឹងមុននឹងត្រូវឆានគឺត្រូវចាំបាច់ធ្វើកាប់វាចុចនឹងកញ្ចក់ក៏បានចុចនឹងចុងកបិតក៏បានចុចនឹងភ្លើងក៏បានអីក៏បានអានឹងគឺទៅតាមនឹងណាញោមស្ដាប់បទធូរការបញ្ញាយល់ច្រើនតិចហើយទៀនបើបានលក្ខណៈដងខ្ចីមិនអាចដោះបានទេលុះត្រាតែដងទុំហេតុអ្វីប្រកែកលោកអត់បានទៀតចំពោះដងព្រះអង្គអត់មាននិយាយនៅក្នុងបេដកឯងប៉ុន្តែនៅក្នុងអត្ថកថាលោកនិយាយមហាផល9យ៉ាងអឺញោមចំពោះដងបើយើងនិយាយពីទឹកដងដងខ្ចីលោកអាចឆាន់បានតែនៅក្នុងកាលឲ្យសង្គ្រោះវាចូលនៅក្នុងយាមវគ្គកាលិកប៉ុន្តែបើសិនជាសម្បកដងសម្បកដងទុំសម្បកដងខ្ចីអានឹងបើគេយកទៅធ្វើជាថ្នាំវាទៅជាជីវជីវឹកវិញទៅតាមការនិយមទៅតាមប្រទេសតាមតំបន់តែបើនិយាយពីទឹកហើយនឹងសាច់ដងហ្នឹងគឺជាជីវកាលឹកហើយបើជាសម្បកវានឹងជាជីវជីវជាជីវជីវឹកយកទៅធ្វើថ្នាំហើយប៉ុន្តែអញ្ចេះនៅក្នុងរឿងព្រះអង្គអនុញ្ញាតពីភេជ្ជៈ5យ៉ាងឬក៏យើងហៅថាបញ្ចកោរុះនៅក្នុងភេជ្ជៈ5យ៉ាងនោះគឺព្រះអង្គមាននិយាយពីរឿងប្រេងប្រេងមនុស្សគឺប្រេងកាត់ពីប្រេងដូងពីខោអាចយកទៅស្លទៅចំអិនទៅហើយយកពីកាកហ្នឹងប៉ុន្តែអត់យកដៅកាកហ្នឹងយកទៅបកកាត់ឲ្យទៅជាប្រេងតែសាច់ហ្នឹងសាច់ដូងទុំហើយអាចយកមកលាបហើយបើសិនជាត្រូវបរិភោគក្នុងកាលវិកាលបានក៏ជាថ្នាំយល់រួមទៅជាថ្នាំនឹងអាចគួរញាតិញោមចំពោះថ្មទស្សនៈថ្មផ្ទាល់អ
អត្ថកថាក៏លោកអត់មាននិយាយដែរលោកគ្រាន់និយាយថាមហាផលដែលមានដងមានតឡាចមានលពើជាដើមហ្នឹងគឺព្រះអង្គហាមអត់បានទេប៉ុន្តែនិយាយពីលពើព្រះអង្គហាមប៉ុន្តែបើយកក្របលពើទៅធ្វើជាប្រេងព្រះអង្គឲ្យឆានវិញតែជាអញ្ចឹងវិញទៀតអឺចំពោះរឿងដងក៏ដោយតឡាចក៏ដោយនៅស្រីលង្កាសប្តាហ៍នេះញាតិញោមអ្នកដែលមានដើមដងរស់ស្រួលហ្មងដងថ្លៃហើយដងគឺគេចាត់ជាអាហារមួយប្រភេទដងទុំជាអាហារមួយប្រភេទដែលមានតម្លៃថ្លៃដែលមានតម្លៃថ្លៃតម្លៃថ្លៃមើលដងមួយផ្លែដូចជាមួយដូចជាម៉ាដុល្លារដែរណាដងនៅស្រីលង្កាថ្លៃញាតិញោមហើយអឺនឹងដងនឹងហើយគេចូលចិត្តយកវាទៅធ្វើកាហែដងបុកដងបុកបើស្រុកខ្មែរយើងគេហៅស្អីគេខ្មែរយើងមានមហូបដងនឹងដែរប៉ុន្តែនៅស្រីលង្កាគេឲ្យតម្លៃដងគេចូលចិត្តញ៉ាំដងហើយគេយកដងនឹងទៅធ្វើជាមហូបប្រចាំប្រទេសគេទៀតផងហើយសម័យព្រះក៏ដូចគ្នាសម័យព្រះមើលដោយលពើតម្លៃដងឃ្លោកអីសុទ្ធតែមានតម្លៃផ្នែកខាងអាហារផ្នែកខាងវាបង្អោនទៅដើម្បីអាហារដូចច្រើនអញ្ចឹងក៏ព្រះអង្គសង្គ្រោះនៅក្នុងការហាមឃើញទេព្រះអង្គសង្គ្រោះក្នុងការហាមហើយកាលណាតែព្រះអង្គសង្គ្រោះក្នុងការហាមពួកដងវាមានសារធាតុដូចមកលើម្សៅមិញអញ្ចឹងតាមទស្សនៈនៃការយល់វាដូចឆ្ងាញ់ហើយវាប្រើកម្លាំងអញ្ចឹងទៅហើយមួយទៀតយើងអាចគិតបានថាអឺវានាំមកដោយការជាប់ចម្ពាក់នៅរស់និងការប្រាថ្នានឹងខ្លាំងនឹងអាត្មាគិតអីណាព្រះអង្គបានថាអត្ថកថាបានថាហើយនិយាយពីតម្លៃដងតម្លៃស្អីស្អីនៅស្រីលង្កានៅពូស្រីលង្កានឹងឥណ្ឌាវាស្រៀងតែគ្នានឹងគេគេឲ្យតម្លៃដងខ្លាំងមែនទែនគេចូលចិត្តញ៉ាំដងដងគេគេយកទៅផលិតជាអាហារតែម្ដងគេហៅស្អីដងបុកគេនោះដងបុកគេអឺគេបុកដងគេដាក់លុយស្ដែកស្ដែកអបរណជាតិនឹងអញ្ចឹងនិយាយរឿងស្ដែកមួយទៀតដែរស្ដែកក៏ដោយដងក៏ដោយអីក៏ដោយនៅក្នុងអបរណជាតិនឹងហើយព្រមទាំងពពួកស្រូវពួកស្រូវសលៃពួកស្គួយពួកថ្ពៅអីហ្នឹងនៅក្នុងធនជាតិ7ប្រការមហាផល9យ៉ាងគឺព្រះអង្គទ្រង់ហាមកន្លែងនេះដោយសារតែមួយវាជាសារជាតិផ្សាយទៅដើម្បីអាហារនៅកន្លែងហ្នឹងគឺអត្ថកថាថាវាផ្សាយទៅដើម្បីអាហារក៏ប៉ុន្តែបើទៅតាមទស្សនៈនៃការយល់ទៀតដោយសារថាសម័យហ្នឹងគឺសម័យព្រះអង្គពីមុនហ្នឹងគឺគេនិយមយកអាហ្នឹងធ្វើជាអាហារយកជាអាហារហ្មងញាតិញោមគេចូលចិត្តទៅកិនទៅកំតិចធ្វើជាអាហារញ៉ាំហ្មងអញ្ចឹងវាមានតម្លៃវាមានតម្លៃខ្លាំងហើយដល់តែវិខឆាន់អារបស់មានតម្លៃខ្លាំងអញ្ចឹងដែរហើយក្នុងវេលាវិកាលទៀតมันខុសអីពីរឿងឆាន់បាយទេនឹងអញ្ចឹងហើយមានញាតិញោមខ្លះគាត់ឆ្ងល់រឿងផ្លែទុរេននោះគាត់ថាផ្លែព្រះអង្គហាមរឿងផ្លែខ្នោមិនអញ្ចឹងចុះទុរេនទុរេនវារឿងខ្នោអីពូជវាធំធំហើយមានបន្លាចេញក្រៅថាកន្លែងហ្នឹងអត់ហាមទេបាននិយាយពីខ្នោនគឺខ្នោប្រភេទខ្នោដែលព្រះអង្គទ្រង់ហាមប្រភេទគ្រប់ខ្នោទាំងអស់បើយើងអាចនិយាយថាខ្នោនោះវាមានតែខ្នោណាំងខ្នោសម្លហើយប៉ុន្តែក្រៅពីខ្នោណាំងខ្នោសម្លនោះគឺមិនគួរនឹងយើងពិចារណាតាមការគូហើយអឺយើងអត់អាចយកមកធ្វើទឹកភេសជ្ជៈឆាន់ក្នុងវេលានឹងបានទេហ្នឹងហើយហើយម្យ៉ាងទៀតអឺដូចផ្លែទុរេនដូចអីអញ្ចឹងវាអត់សង្គ្រោះចូលក្នុងពូជផ្លែនឹងទេតែបើសិនជាវាជាពូជរបស់ខ្នោអាហ្នឹងក៏កុំនឹងមិនគួរហើយវាក៏មិនមែនជាមហាផលដែរញញុំគិតនោះមហាផលផ្លែធំធំមហាផលផលផ្លែធំធំគិតឃើញអត់តែផ្លែធំបាច់ធ្វើវាជាប្រកេនលោកឯងមានអីខ្លះហ៎ផ្លែធំធំក្រៅពីដូងក្រៅពីថ្នោតក្រៅពីអីហ្នឹងហ្នឹងអាឡឹកក៏មហាផលដែរនឹងផ្លែមើលផ្លែអីធំធំដូចមិនសូវស្គាល់ទេតែពើក៏ប្រអងហាមជាមហាផលដែរអឺ
មើលផ្លែអីធំធំនៅបតែសបោហ្នឹងដូចក្រូចខ្លងវិញនោះមែនទេធំធំចូលទៅមើល comment តិចសិនអើខ្ញុំញ៉ាំយំគាត់តាមមិនទាន់អីញោមសុភានេះមហាផលមកពីដងជាផ្លែឈើធំធំឬគុណម្ចាស់អឺពាក្យថាមហាផលប្រថាផ្លែឈើធំប៉ុន្តែមកវិញវាមិនមែនជាផ្លែឈើធំទេព្រោះមានផ្លែឈើខ្លះធំជាងដងទៀតដូចផ្លែទូរ៉េនផ្លែអីនោះយើងអាចយកមកធ្វើភេសជ្ជៈប្រគេនលោកបានអឺបើតាមតាមទស្សនៈនឹងថ្មក្រឹតថ្មលើកឡើងអញ្ចឹងគ្រាន់តែព្រះអង្គរៀបរាប់ថាវាមានប្រភេទប្រមាណផ្លែប៉ុន្តែញោមត្រូវគិតថានៅស្រុកនៅនិគមសម័យនោះនៅសម័យនោះរហូតមកដល់ឥឡូវហ្នឹងគេឲ្យតម្លៃសដែកហ្នឹងខ្ពស់ហ่ะគេឲ្យតម្លៃទៅដងហ្នឹងខ្ពស់ហ่ะដល់អញ្ចឹងទៅវាជាគុណសម្បត្តិមួយដែលព្រះអង្គហាមភិក្ខុហ្នឹងមិនឲ្យឆានព្រោះវាមានតម្លៃហើយបើយើងគិតទៅថាសម័យនោះគេនិយមយកជាអាហារជាម្ហូបវាផ្សាយទៅដើម្បីអាហារនិងម្ហូបហ្នឹងខ្លាំងដល់អញ្ចឹងក៏ព្រះអង្គទ្រង់ហាមហ្នឹងទៅហើយដើម្បីអីទៀតដើម្បីឲ្យថាកុំឲ្យព្រះអង្គសង្គ្រោះតែរឿងផ្លែឈើតូចឲ្យមានផ្លែឈើធំហ្នឹងមាននៅក្នុងនឹងដែរហ្នឹងហើយអញ្ចឹងញាតិញោមពិចារណាតាមហ្នឹងទៅនេះគ្រាន់តែជាទស្សនៈផ្ទាល់ទេព្រោះអត្ថកថាក៏លោកអត់បានរៀបរាប់ដែរវាមិនមែនតែរឿងដូងទេជាមហាផលដែលព្រះអង្គហាមឲ្យជាប្រភេទបន្លែផ្លែឈើណាផ្សាយទៅដើម្បីអាហារគឺព្រះអង្គហាមហាមទាំងអស់ធំក៏ដោយតូចក៏ដោយណាឲ្យតែផ្សាយទៅដើម្បីអាហារគឺកុំយកធ្វើជាភេសជ្ជៈខ្ញុំចត្រាទឹកដូងអាចប្រើជាគ្រឿងផ្សំទៀនតែអាចចាត់ចូលជាអសត់បានដែរទេលោកម្ចាស់អត់បានអត់បានទេទឹកដូងសាច់ដូងគឺអត់បានអត់បានទេព្រោះព្រះអង្គហាមដាច់ខាតគឺអត់បានហ្នឹងអត់បានទេយកតែធ្វើជាឆ្នាំក៏អត់បានដែរប៉ុន្តែគឺព្រះអង្គអត់ហាមទេរឿងអាដូងទុំហើយកោសសាច់ហ្នឹងយកតែធ្វើជាឆ្នាំជាប្រេងណាយកតែយកទៅធ្វើវាឲ្យយ៉ាងម៉េចឲ្យទៅជាប្រេងយកទៅកិនយកទៅស្លវាឲ្យទៅជាប្រេងហើយអាចយកមកធ្វើជាថ្នាំកន្លែងហ្នឹងគឺព្រះអង្គអនុញ្ញាតវិញបានកន្លែងហ្នឹងនឹងនិយាយរឿងដងណាញញុំផ្សេងទៀតតាន់នេះបងដងខ្លះមានដងទុំអាចដោះបានណាញាតិញោមដឹងហ៎បងអាអាថ្មធ្លាប់ពុះដងដែរដងទុំអញ្ចឹងប្រគេនដងទុំលោកហើយបើដងទុំវាអត់អាចដោះបានទេអាហ្នឹងលោកមិនបាច់ចាំបាច់ធ្វើកម្មយៈទេហើយចុះធ្វើកម្មយៈដងធ្វើមិនទៅអាហ្នឹងញាតិញោមអាចកាត់អាចទម្លាយវាទៅព្រោះវាមានបដូលវាចេញក្រាំងអញ្ចឹងអាចធ្វើកម្មយៈទៅឲ្យលោកកាន់អញ្ចឹងទៅហើយយើងមិនមែនធ្វើម្ដងមួយណាបើសិនជារបស់នឹងវាច្រើនអីដាក់មកកច្រើនអញ្ចឹងទៅដៃពិខុមកជាហៀងលោកតុបចឹងទៅហើយដៃសាមណេរទៅលោកតុបមកកច្រានយ៉ាងដែរទៅហើយយកកំបិតនឹងទៅចុចយកភ្លើងនឹងទៅចុចយកកញ្ចក់នឹងទៅចុចនឹងទៅវាបានមកកច្រានយ៉ាងអស់ណាកັບប្រយ៉ាងក្រោហេកັບប្រយ៉ាងផនទេតែប៉ុណ្្នឹងទៅកិច្ចសុខហួយលោកម្ចាស់ផ្លែលហុងជាមហាផលបានទេអត់បានទេផ្លែលហុងតុបអាចធ្វើភេសជ្ជៈបានមិនមែនជាមហាផលទេមហាផលមាន9ចាំស្មារៀបរាប់ឲ្យអញ្ចឹងយប់នេះយើងរៀនពីមហាផលនឹងឯងណែអាត្មាចុចមើលមេរៀនសិនណែយើងរៀនអំពីយាមកាលឹកយាមកាលឹក
អធិប្បាយការលើក4យ៉ាងទី2យាមការលើកវត្ថុដែលទទួលប្រគេនឲ្យទុកឆាន់បានតែមួយថ្ងៃមួយយប់អានឹងវិន័យរបស់ភិក្ខុណាញាតិញោមទុកពេលណាក៏បានដែររបស់ណាដែលគួរបរិភោគផឹកបានត្រឹមតែមួយថ្ងៃមួយយប់នោះបានដល់ទឹកបានឬហៅថាទឹក8យ៉ាងនឹងទឹកអដ្ឋៈនឹងអដ្ឋៈ8ហ្នឹងទឹកបានៈហ្នឹងគឺទឹកដែលយើងធ្វើពីប្រភេទផ្លែឈើឲ្យទៅលាយមួយជាតិស្ករមួយអីចឹងទៅដាក់ទៅខ្មុំដាក់អីទៀតរត់ទៅឆ្ងាញ់ទឹកអត្តបាន8យ៉ាង1អំពាកបានាំងទឹកផ្លែស្វាយ2អាចាំពុបានាំងទឹកផ្លែព្រីង3មធុបានាំងទឹកផ្លែស្រគំផ្លែស្គំថ្ងៃមុនមកឃើញណែ3បោចៈអឺសំទោសមើលទី3មិនមែនទឹកផ្លែស្គំទី3ចៅចៈបានាំងទឹកផ្លែចេកមានក្របទី4មោចៈបានាំងទឹកចេកឥតក្របទី5មិធុបានាំងទឹកផ្លែស្រគំទី6មុតិកៈបានាំងទឹកផ្លែចានទី7សាលុកៈបានាំងទឹកក្រអៅឈុកក្រអៅឈុកនឹងទឹកមើមក្រអៅឈុកណាទី8ផារុសកៈបានាំងទឹកផ្លែមកប្រាំងមិនមែនត្រឹមតែប៉ុណ្ណេះទេព្រះអធិកថាលោកបញ្យលថាផ្លែឈើវាមានច្រើនជាងនឹងទៀតរាប់បញ្ចូលក្នុងពួកខុទ្ទកផលពួកខុទ្ទកផលផ្លែឈើតូចតូចក្រៅពីមហាផលទាំង9នឹងមានផ្លែអីទៀតផ្លែមានច្រើនទៅផ្លែសង្ឃើទៅផ្លែអីទៀតផ្លែល្មុតទៅផ្លែសេដាទៅផ្លែល្ហុងទៅគឺយើងអាចយកមកធ្វើភេសជ្ជៈគេលោកបានក្រៅពី8នឹងនេះគ្រាន់តែព្រះអង្គរៀបរាប់ថាមានប៉ុណ្ណឹងប៉ុន្តែអធិកថាលោកសង្គ្រោះចូលដល់ប្រភេទផ្លែឈើអីទៀតហើយសួរថាហេតុអីបានជាព្រះអង្គទ្រង់មិនរៀបរាប់តែប៉ុណ្ណឹងមិនក៏ភិក្ខុសង្ឃលោកយល់ដល់សេចក្តីដោយសារតែក្នុងអត្តន័យនៃភាសាបាលីនៅសម័យនោះអត់ចាំបាច់មានអត្ថកថាគឺថាគេនិយាយទៅច្រើនតែយល់ដល់តែយើងពួកបច្ចន្ទប្រទេសអញ្ចឹងភាសាផ្សេងអីផ្សេងចាំបាច់មានអត្ថកថាមានដីកាអីពន្យល់តទៅទៀតបែកអត្តបែកសេចក្តីមកបាត់មានតែញញឹមមិនយល់ទេតែបើគេរស់នៅសម័យព្រះហ្មងអ្នកខ្លះស្ដាប់គេថាព្រះអង្គបានតែមួយគេថាពីរគេថាក្តីបានសម្រេចធម៌ដោយសារអីគេមិនចាំបាច់មាន dictionary ទេគឺគេគិតថាយល់ហ្មងពាក្យហ្នឹងគេនិយាយដូចយើងខ្មែរអញ្ចឹងថ្មឧទោថ្មនិយាយថាថ្មឧទោថ្មនិយាយថាញាតិញោមកុំដើរលេងខាងក្រៅអញ្ចឹងមិនចាំបាច់ពយល់អីច្រើនទេឧទោថាបើនៅក្នុងវត្តនេះវាមានក្រៅនឹងក្រៅពីវត្តក្នុងវត្តអត់អីអញ្ចឹងទៅញាតិញោមអាចយល់សេចក្តីនឹងប៉ុណ្ណឹងបានដែរប៉ុន្តែបើថាគេនៅនោះគេយើងភាសាទី2ខ្ញុំចាំបាច់មានកិច្ចមានវិន័យទៀតដែលជាពិសេសគឺព្រះអរហន្តដែលលោកបាយត្រីបដិសម្បទាលោកយល់អត្តន័យពាក្យរបស់ព្រះអង្គយល់ដល់ការបែងចែករបស់ព្រះអង្គទៀតអញ្ចឹងបានចាំបាច់មានអត្ថកថាមានអីនេះគឺដើម្បីជួយពួកយើងនេះអត់យល់ជាពិសេសគឺពួកបច្ចន្ទប្រទេសនឹងឯងអញ្ចឹងហើយប៉ុន្តែថ្មដែលរាប់មិញទឹកអត្តបាន8យ៉ាងទឹកយើងធ្វើភេសជ្ជៈបានប៉ុន្តែទឹកដែលយើងវាលែងទី1គឺស្រូវសាលីទី2គឺស្រូវខ្សាយទី3គឺស្រូវដំណាំទី4សង្ហែបែកគុំញាតិញោមធ្លាប់ឮទី5គឺក្របស្ពៅអត់ស្គាល់ទេស្ពៅគេហៅស្ពៅផងស្ពៅផងអត្តកថាទី6គឺពោតឬក៏ស្គួយឬក៏ស្មៅកន្ទុយដំរីហ្នឹងក៏ហៅហាមទី7គឺស្មៅកេរលោកមកកេរលោកអាត្មាស្គាល់ដែរវាមានក្របវានោះដូចញាតិញោមសម័យពោតខ្លះគាត់អត់មានអង្គហូបគាត់បេះអាក្របស្មៅដូចជាស្កាយស្គួយហ្នឹងមែនទេ
អានឹងទៅគាត់យកទៅធ្វើម៉េចទៅគាត់យកទៅញ៉ាំបានណាយកទៅបុកយកទៅអីទៅយើងរែងទៅដូចបាយអញ្ចឹងយកទៅដាំយកទៅអានឹងនឹងយកធ្វើអីវាជាយកទៅស្គូហ៎ស្គូហ៎មានតែសាយទៅសាយទៅដាំឈើហ៎អានឹងអីគេកណាត់ស្គាល់ផងអានឹងហៅស្គួយអូស្គួយអានេះសម្រាប់ពោតឬក៏ស្គួយដល់ធ្វើកម្មអញ្ចឹងហ៎កណាត់ស្គាល់ផងអញ្ចឹងមើលឆែកមើលតាម Google មើលគេលោកមានផ្លែស្គួយអីខ្ញុំហៅស្គាល់ផ្លែស្គួយស្កាតផ្លែមិនអញ្ចឹងផ្លែស្គួយក្តីស្មៅកន្ទុយតម្រៃក្តីគឺអត់បានទេអត់បានអត់អាចយកធ្វើជាទឹកភេសជ្ជៈបានទេហើយមិនមែនតែធញ្ញជាតិអំពិលប្រការនឹងទេគ្រប់អបរណជាតិមានសណ្ដែកមានល្ងោគឺព្រះអង្គហាមដូចគ្នាអត់អាចធ្វើបានទេប៉ុន្តែសណ្ដែកយើងអាចធ្វើបានមែននៅក្នុងប្រភេទនៃសណ្ដែកមានសណ្ដែកខ្លះខ្មែរនិយាយមួយព្រះអង្គគ្រូទសស្ដាំថាលោកស្គាល់សណ្ដែកនឹងគឺថានៅស្រុកខ្មែរយើងគេអត់យកធ្វើនំធ្វើអាហារញ៉ាំហ៎សណ្ដែកនឹងគឺគេសម្រាប់ធ្វើថ្នាំហ្មងហើយបើសិនជាសណ្ដែកសម្រាប់ធ្វើថ្នាំអញ្ចឹងវាជាអបរណជាតិមែនក៏ប៉ុន្តែវាជាយាវជីវកអញ្ចឹងណាជាយាវជីវកព្រោះគ្រប់រុក្ខជាតិគ្រប់ផ្លែឈើនឹងទាំងយាវកាលឹកទាំងអីអីនឹងប្រភេទផ្លែឈើខ្លះមកយើងគិតមកដូចផ្លែម្ទេសផ្លែម្ទេសបើយើងគិតវាជាយាវជីវកប៉ុន្តែគេអាចយកញ៉ាំក្នុងយាវកាលឹកក៏បានគេយកទៅកាត់វាយកទៅផ្សំលាយបានន័យថាបើតាមភាសាបាលីគេហៅថាខាត់កាលឹកខាត់កាលឹកបានន័យថាយកវាទៅកាត់ពីយាវកាលឹកយកទៅបញ្ចូលជាមួយនឹងពួកយាវកាលឹកយាវជីវកទៅដាក់លាយជាមួយនឹងយាវកាលឹកទៅវាកាត់វាកាត់អាយាវជីវកចេញវាទៅនៅជាមួយនឹងយាវកាលឹកនឹងតែម្ដងហ្នឹងហើយទៅដល់មហាផលហើយញាតិញោមកំពុងតែនិយាយមហាផលក៏ព្រះអង្គហាម9យ៉ាងទី1គឺផ្លែថ្នោតអត់អាចយកទៅធ្វើភេសជ្ជៈទេផ្លែថ្នោតខ្ចីក៏ដោយផ្លែថ្នោតទុំក៏ដោយប៉ុន្តែបើទឹកថ្នោតគួរទឹកថ្នោតព្រះអង្គហាមឯងហើយទឹកថ្នោតគឺជាទឹកថ្នោតដែលមិនមានកាកបានន័យថាទឹកថ្នោតដែលគេត្រងឲ្យស្អាតផ្លែថ្នោតផ្លែដូងគឺផ្លែដូងខ្ចីក៏ដោយដូងទុំក៏ដោយទឹកដូងក៏ដោយគឺមិនគួរទេអត់អាចយកធ្វើជាភេសជ្ជៈបានមិនអាចយកទៅលាយជាមួយថ្នាំបានក៏អត់ដែរហ្នឹងហើយតែបើនិយាយពីដូងនេះថ្មនិយាយអញ្ចឹងយកអាចយកទៅធ្វើជាប្រេងអាប្រេងយើងយកមកធ្វើជាថ្នាំតែយកជាសាច់ដូងទុំទៅផលិតវាថ្មមិនដឹងថាគេ have to make វាមិនថ្មអត់ដឹងទេមួយទៀតផ្លែខ្នុរខ្នុរហ្នឹងគឺប្រភេទខ្នុរវាមានច្រើនណាស់មួយទៀតខ្នុរសម្លោខ្នុរសំណោខ្នុរណាំងហ្នឹងប្រភេទខ្នុរខ្នុរចាស់ក្តីខ្នុរទុំក្តីគឺព្រះអង្គទ្រង់ហាមអត់បានទេកន្លែងហ្នឹងហ្នឹងហើយខ្នុរវាជារបស់ឆ្ងាញ់ណាសម័យវិដាមអីវិរិជាចូលចិត្តខ្នុរតាញាតិញោមអាហារពិសេសអាហារប្រណិតរបស់វិរិជាហើយពិបាករកទិញមិនងាយបានណាមួយទៀតទី5អាលាពុផ្លាំងគឺផ្លែឃ្លោកទី6ផ្លែតឡាចឃ្លោកតឡាចទី7ផ្លែតសក់តសក់គឺគ្រប់ផ្លែតសក់ទាំងអស់ព្រោះប្រភេទខាប៊ីគេហៅអីដូចខាប៊ីណេតអញ្ចឹងហីប្រភេទពួកផ្លែតសក់វាមានច្រើនណាតសក់ស្រូវតសក់គ្រប់តសក់ទាំងអស់តសក់ជាអាហារតសក់តសក់មានតសក់អីខ្លះតសក់ទាំងអស់មិនដែលឈ្មោះអីខ្លះមានដឹងអត់ដឹងតែតសក់ស្រូវតសក់យើងស្រួយស្រួយញ៉ាំទូចទូចហ្នឹងអាហ្នឹងគឺអាចយកធ្វើភេសជ្ជៈបានទេទឹកតឡាចទឹកឃ្លោកហ្នឹងក៏អត់បានដែរមួយទៀតហ្នឹងផ្លែឪឡឹកក៏អត់បានទេឪឡឹក
បានតែក្នុងកាលផ្លែឈើទាំងអស់នេះព្រះអង្គថាអត់បានមែនប៉ុន្តែក្នុងកាលគឺបានណាយកមកធ្វើពេជ្ជៈវិកាលគឺអត់បានទី9គឺបានដល់ផ្លែល្ពៅផ្លែល្ពៅនឹងអត់បានទេប៉ុន្តែគ្រាប់វាអាចយកទៅផលិតជាប្រេងហើយយកមកប្រើប្រាស់ដោយការលាបបដោយអីក៏ដោយនឹងគឺប្រព្រឹត្តមិនប្រព្រឹត្តទៅជាទោសទេហើយបើសិនជាគេផលិតជាប្រេងដែលសម្រាប់ឧទាហរណ៍ថាពេលហ្នឹងលាបខែលងាទៅស្រាប់តែប្រិតមាត់ប្រិតស្បែកក៏យកប្រេងហ្នឹងមកលាបលើស្បែកលើមាត់មិនមែនលាបឲ្យស្អាតគឺលើដើម្បីការពាររោគអញ្ចឹងវិខុទទួលទុកគឺបានផុតកំណត់7ថ្ងៃក៏អត់អីដែរតែបើសិនជារបស់ហ្នឹងលោកសម្រាប់ឆាន់ណាលោកប្រេងដូងប្រេងក្របល្ពៅហ្នឹងប្រេងលងោអីហ្នឹងលោកច្រោះលោកត្រងធ្វើជាប្រេងយកយកមកផឹកព្រោះរឿងប្រេងនេះញាតិញោមនៅប្រទេសភូមាអាត្មាទៅនេះព្រះអង្គបញ្ញាបតិបាលក៏លោកទៅដែរថាទៅប្រហែលថ្ងៃនឹងថា3ថ្ងៃដំបូងអូឆ្ងាញ់ណាស់មើលភូមាអូអញចូលចិត្តណាអូពេញចិត្តណាតែ3ថ្ងៃញាតិញោមអាជាតិខ្លាញ់ឯងសឹងទៅចេញតាមក្របភ្នែកមកក្លិនខ្លាញ់នឹងវាទលាន់តែពិតវាមិនមែនខ្លាញ់ប្រេងប្រេងនឹងគឺជនជាតិភូមាគេចូលចិត្តញ៉ាំហើយអាត្មាសួរតាគិមកទេសលោកថាអូលោកសង់នៅភូមាហ្នឹងណាអាផឹកប្រេងអាប្រេងយើងយកទៅឆាទៅអីជុំការមកល្ងាចសិតតែមកដបនេះនេះមកដបទឹកសុទ្ធនេះភេជ្ជៈហើយញ៉ាំទៅរួចដែរហើយអាត្មាតែ3ថ្ងៃណាម្ហូបដាក់មកសិតតែជាតិប្រេងសុំ3តទឹកកលុកដែលយើងកំងមែននេះកាលហ្នឹងកំងទឹកកលុក3កែវកាដូអញផុតដែរឬសម្បិតតែកលុកក៏ដាក់ប្រេងយ៉ាងដែរហើយដល់អាត្មាសួរអគ្គមេទេសួរថាអឺលោកគ្រូហេតុអីបានជានៅជនជាតិហ្នឹងគេចូលចិត្តញ៉ាំអាជាតិខ្លាញ់ខ្លាញ់ប្រេងប្រេងហ្នឹងម៉េះគេថាអាហ្នឹងវាស្រួលវាជួយចំនួនស្រួលមែនញញឹមធ្លាប់ពិសា fish oil ហ៎ fish oil ហ្នឹងគឺវាអ្នកវាជួយដល់ប្រភេទឆ្អឹងតាមលក្ខតាមអីរបស់យើងហ្នឹងវាជួយបានច្រើនណាស់ហើយអាជាតិប្រេងជាតិអីហ្នឹងគឺវាជួយមែនញញឹមដែលថាសរសៃអីប្របាអីចឹងណាប្រេងហ្នឹងជួយបានចឹងបានជនជាតិភូមាគេចូលចិត្តញ៉ាំហ្នឹងគេចូលចិត្តញ៉ាំវិញយើងមិនសូវទេញាតិញោមតែជាតិប្រេងគេមិនមែនប្រេងកាត់វាខ្លាញ់សាស្ត្រទេណាគឺប្រេងកាត់ឡើងដោយធម្មជាតិហើយវាជួយសុខភាពទៀតហើយប្រេងនឹងភាពច្រើនគឺវាអត់បង្កើននៅវាអត់ធ្វើឲ្យកូលេស្ត្រុលត្រុលហ្នឹងកូលេស្ត្រុលជាតិខ្លាញ់ហ្នឹងវាឡើងវាអត់ទេនឹងប្រេងគេល្អហើយជួយសម្រួលដល់សន្លាក់ដៃសន្លាក់ជើងឆ្អឹងនឹងអាត្មាសួរអគ្គមេទេសលោក5អញ្ចឹងនឹងក្នុងមហាផលហ្នឹងមានប្រភេទផ្លែក្របពូជវាហ្នឹងហើយរឿងក្របប្រេងហ្នឹងមិនមែនតែក្របល្ពៅឯងក្របអាលឹកក៏ដោយអីក៏ដោយក្របខ្នោក៏ដោយយើងអាចយកទៅផលិតជាប្រេងប៉ុន្តែក្របខ្នោកំណាយទៅធ្វើប្រេងឯងសូម្បីតែក្របខ្នោក៏អាចយកធ្វើជាភេសជ្ជៈក្របខ្នោក៏មិនអាចឆាន់ក្នុងវិកាលបានដែរអត់បានទេបានផ្លែឈើមហាផលទាំងអស់នេះគឺព្រះអង្គហាមក្នុងកាលអ៊ីមភីរខ្មែរតាមមហាផលទាំងនោះមានផ្លែឈ្មោះអ្វីដែរលោកចាគ្រូទៀនប្រាប់អស់ហើយតើនេះញោមខ្ញុំសរសៃតាផ្លែត្នោតមិនបានទេផ្លែត្នោតក៏អត់បានដែរត្នោតទុំត្នោតខ្ចីក៏អត់បានដែរហ្នឹងបានតែទឹកត្នោតទឹកដែលចេញពីផ្កាត្នោតគឺអាចយកធ្វើភេសជ្ជៈបានហើយដើមត្នោតក៏ញាតិញោមអាចយកធ្វើភេសជ្ជៈបានដែរដើមត្នោតសាកមើលហ្នឹងកុំយកទៅស្ងោរយកវាដំកំតិចវាហ្មត់ទៅហើយដាក់លេងមួយទឹកដែលយើងក្តៅទុកឲ្យត្រជាក់ទៅហើយដាក់កោទៅព្រោះដើមត្នោតបើយើងនិយាយពីដើមវាអាចជាយាវជីវកាតែដូចមិនដែលមានណាហូបដើមថ្នោតទេមែននេះពីអត់និចមានតាដើមថ្នោតខ្ចីអង្អោនស្គាល់ដើមថ្នោតដោះមកទៅគេយកអាស្អីគេនោះវា
គេហៅអីបដូលថ្នោតហ្នឹងហើយយើងការយើងរស់នៅកំពង់ឆ្នាំងហ្នឹងគេហៅស្អីកំពង់ថ្នោតពេលវាដោះកណាអាហ្នឹងមិនជាជីវវិជីវកទេណាអាហ្នឹងវាទៅជាជីវកាលឹកវិញអត់អាចយកមកធ្វើជីវៈកាលឹកបើជាជីវៈកាលឹកបើយកមកធ្វើភេជ្ជៈបានប៉ុន្តែអាហ្នឹងគេអត់និយមយកធ្វើភេជ្ជៈផងហ្នឹងគេនិយមជាអាហារហ្មងគេញ៉ាំវាដូចទឹកលោងដូចអីចឹងកណាកណាមិនដាច់ញុំយល់អីដូចទឹកលោងដូចអីដែលផ្សាយទៅដើម្បីអាហារគឺព្រះអង្គហាមណាផ្លែឈើទាំងអស់ហ្នឹងផ្លែឈើតូចតូចមិនមែនសុទ្ធតែបានទាំងអស់ទេប៉ុន្តែញុំត្រូវមើលថាបើផ្លែឈើណាផ្សាយទៅដើម្បីអាហារមើមឈើណាដែលផ្សាយទៅដើម្បីអាហារគឺព្រះអង្គទ្រង់មិនអនុញ្ញាតឲ្យយកធ្វើជាភេជ្ជៈទេណាប៉ុន្តែដូចខ្ទឹមយើងអាខ្ទឹមមើមសសឬក៏ប្រភេទពួកខ្ទឹមទឹកហាខ្ទឹមក្រហមណាអូខ្ទឹមក្រហមនៅឥណ្ឌាប្រកែមែនធ្វើអីអត់ខ្វះនឹងបានទេ ingredient នៅពេលដែលខុកម្ដងម្ដងមានខ្ទឹមមានសណ្ដែកគូដាក់ខ្ទឹមច្រើនមែនទេហ្មងហើយខ្ទឹមហ្នឹងគឺព្រះអង្គអនុញ្ញាតជាជីវជីវកបានប៉ុន្តែលុះត្រាតែញាតិញោមមានហេតុដោយការឈឺដោយការអីទៅអាចបរិភោគខ្ទឹមហ្នឹងបានព្រោះខ្ទឹមហ្នឹងវាជាប្រភេទថ្នាំដែលអាចជំនួយបានច្រើនរឿងហ៎ជាពិសេសថ្មីថ្មីហ្នឹងកូវីដមានលោកតាណាមួយអង្គលោកយកខ្ទឹមយកចំមកអីខ្លាំងណាស់ប៉ុន្តែបើនិយាយពីខ្ទឹមមែនខ្ទឹមជួយបានច្រើនណាជួយបានច្រើនអ្នកលើឈាមអ្នកអីគឺអាចជួយហើយខ្ទឹមក៏អាចយកធ្វើថ្នាំបានហើយក្នុងអត្ថកថាលោកសង្គ្រោះខ្ទឹមចូលក្នុងជីវជីវកហើយជីវជីវកយើងមិនតាន់រៀនទៅមុខទៀតបានមានហើយចំណា5អញ្ចឹងមើលទៅញាតិញោមផាជាយល់ឬក៏តន់ពូកន្លែងហ្នឹងណាញោមសុភីនេះស្គួយផ្លែចាស់អាចដោតធ្វើខ្សែកពាកសាដៀងខ្សែអង្កាំអានឹងក្របនឹងគេញ៉ាំមែនទេញោមបងអើក្របនឹងគេហូបដែរអត់ដែរក្របស្គួយមិញស្គួយមានលក្ខណៈទៅតុំទៅសស្អីគេធ្វើអង្កាំខ្សែកពាកទៅតាមតែមានមើលឬក៏អត់អានឹងផ្លែវាមិញតែក្របវានៅក្នុងផ្លែហ្នឹងអត់មានក្រមនឹងផ្លែស្គួយអញ្ចឹងហ្មងផ្លែវាចេញហ្មងផ្លែវាហ្នឹងគេយកធ្វើអង្កាំចុះក្នុងនោះមានក្របអត់ហើយរឹងអីអូអានេះគេហៅស្គួយប្រែតែមិនស្គួយហ្នឹងអាត្មាស្គាល់ហើយខ្ញុំស្គួយខ្ញុំមានរុកចាំជួយផ្ញើអាត្មាមើលផងកណាអត់ស្គាល់ដែរស្គួយអ្នកស្រែដែរមិនដែរមិនដែរស្គាល់ស្គួយមុខមិនហ្មងមើលហាស្ដាប់បទធូការបញ្ញាកូមថ្នោតអឺគេហៅកូមថ្នោតអូហ្នឹងហើយហ្នឹងគេយកស្លោប៉ែលក្ខណាខ្ញុំគាត់ថាកូមថ្នោតទៀនស្លោកកោអូហ្នឹងហ៎អឹមណារំតាមកុំជើងពោប្រាំពោខ្ញុំងាកឃើញសឹងអត់បានទេលំចាស់គ្រូអត់បាននឹងអត់វិញអីវិញពោនៅក្នុងមេដកព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតទឹកបានទាំងឡាយ8យ៉ាងគឺទឹកផ្លែស្វាយទឹកផ្លែព្រីងផ្លែចេកមានក្របចេកឥតក្របទឹកផ្លែសកុំទឹកផ្លែច័ន្ទទឹកក្អែកឈូកទឹកផ្លែមាក់ប្រាំងប៉ុន្តែនិយាយពីសកុំបបផ្កាគឺព្រះអង្គហាមហ្មងហាមអាចយកទៅភេជ្ជៈឯងហើយកុំហាមមិនអាចយកទៅធ្វើភេជ្ជៈបានចឹងហ្មងព្រោះប្រភេទផ្កាសកុំហ្នឹងគឺវាមានសារជាតិអាចយកទៅបង្កើតជាទឹកស្វឹងបានហើយវាជាដូចមេទឹកស្រវឹងហ្មងអញ្ចឹងព្រះអង្គហាម
ហើយសម័យព្រះគេយកផ្កាសង្គមគេដាក់លាយមួយទឹកអំពៅគេដាក់ទឹកខ្មុំហើយគេធ្វើឲ្យទឹកយូរទៅវាទៅដោះជាមេស្រាហ្មងអញ្ចឹងក៏ព្រះអង្គហាមផ្កាសង្គមហ្នឹងណាយើងរៀនតែមុខទៀតតេតងរឿងផ្កាហ្នឹងនៅក្នុងជីវវិជ្ជាវឹកបន្ធមារៀបរាប់បាទផ្លែសង្គមព្រះអង្គអនុញ្ញាតហើយយើងនិយាយមួយថ្ងៃនេះនិយាយតែរឿងផ្លែឈើបន្លែក៏ដោយបន្លែណាដែលមិនផ្សាយតែដើម្បីអាហារគឺព្រះអង្គអនុញ្ញាតឲ្យភិក្ខុនឹងឆាន់ជាប្រក្រតីបានអត់បញ្ហាមហាផល9យ៉ាងទ្រង់ហាមនិងអបរណជាតិគ្រប់ប្រភេទមានគតិដំណើរដោយធញ្ញជាតិដែរនេះអថាកថាមហាផលនិងធញ្ញជាតិនោះមិនបានត្រាស់ទុកត្រាស់ហាមទុកក៏ពិតមែនតែថារំលែងអនុឡោមចូលក្នុងវត្ថុដែលជាអកបិយៈព្រោះហេតុនោះទៅមិនគួរនេះមហាផលជាវត្ថុដែលអកបិយៈទៅមិនគួរព្រះអង្គអត់ត្រាស់ទុកមកទេប៉ុន្តែជាវត្ថុដែលក្នុងអថាកថានឹងលោកសន្មត់លោកសន្មត់ថាមិនគួរទឹកបានបីយ៉ាងទ្រង់អនុញ្ញាតទុកដើម្បីទឹកបាននៃផ្លែឈើតូចមានផ្ដៅមានអំពិលក្រូចខ្វិតបង្រោផ្លែសង្ឃើជាដើមមានកតិដូចទឹកអត្តបានប៉ិតទឹកបាននៃផ្លែឈើទាំងនោះទ្រង់មិនបានអនុញ្ញាតទុកក៏ប៉ិតមែនហើយតែថារមែងចូលជាមួយនឹងវត្ថុដែលជាកម្មវិជ្ជាប្រដូច្នោះទៅគួរអូខេអញ្ចឹងអត់ពិបាកយល់ទេកន្លែងនេះក្នុងគម្ពីរការ៉ន្ទីលោកប៉ូលថាប៉ិតមែនវារស់នៃផ្លែស្រូវព្រមទាំងវត្ថុដែលអនុឡោមចេញហើយដែលឈ្មោះថាទឹកផ្លែឈើដតីដែលមិនគួរមិនមានអញ្ចឹងគ្រប់ផ្លែឈើទាំងអស់ក្រៅពីមហាផល9យ៉ាងក្រៅពីក្របធនជាតិទាំង7ហើយនឹងអប្រណជាតិមានសណ្ដែកល្ងោជាដើមនោះគឺក្រៅពីនឹងញាតិយមអាចយកទៅធ្វើជាទឹកភេសជ្ជៈបានប៉ុន្តែធ្វើនឹងរបៀបធ្វើចោចចាស់ធ្វើទៀតធ្វើខុសបានទេហើយបន្លែផ្លែឈើនិងមើមឈើខ្លះដែលវាមិនផ្សាយទៅដើម្បីអាហារគឺអាចយកមកធ្វើបានតែប៉ុន្តែបើសិនជាវាផ្សាយទៅដើម្បីអាហារគឺហាមផាត់កន្លែងនោះគឺវាមិនអាចជាបច្ឆាផាត់ទេបច្ឆាផាត់ប្រថាក្រោយផាត់មិនគួរទទួលទាននៅក្រោយវេលាក្រោយផាត់ទេហ្នឹងហើយហើយនៅសល់ពេល15នាទីទៀតឥឡូវថ្មលើកឡើងពីហេតុអីបានព្រះអង្គទ្រង់អនុញ្ញាតឲ្យភិក្ខុនឹងឆាន់ទឹកអត្តបាននឹងព្រោះរឿងរ៉ាវនៅក្នុងបេដកលេខ7ហ្នឹងក្នុងភេជ្ជៈខណ្ឌកៈព្រះអង្គរៀបរាប់តំណាររឿងរ៉ាវច្រើនណាតតាំងពីរឿងសុបិយបាទិកាអីអីហ្នឹងហើយនឹងសិហសនាបតីរហូតតមកដល់ក្រោយទៀតអាលើកថ្ងៃមុននោះញាតិញោមតេតងទៅនឹងរឿងអាមាតសន្តតិមហាមាតហើយដល់ថ្ងៃនេះថ្មនឹងលើករឿងមួយទៀតគឺជាប់ពាក់ព័ន្ធទៅនឹងចដិលម្នាក់ឈ្មោះថាកេនិយៈចដិលកេនិយៈចដិលហ្នឹងគាត់គឺជាអ្នកបួសផ្នែកខាងលទ្ធិក្រៅសាសនាផ្សេងថ្ងៃដែលព្រះអង្គធ្វើដំណើរតាមលំដាប់មកដើម្បីឈ្មោះថាកាន់ក្រុងសាវត្ថីគឺព្រះអង្គបានទៅដល់ជនបទមួយឈ្មោះថាអាបណនិគមអាបណនិគមនឹងនៅក្នុងចន្លោះនៃផ្លូវឈ្មោះភូមិគេនេះឈ្មោះស្រុកព្រះអង្គទៅដល់កន្លែងហ្នឹងទៅគេនិយាយចិត្តដល់ហ្នឹងគាត់ល្បីថាព្រះសមណគោដមជាបុគ្គលអស្ចារ្យហើយគេថាប្រពុតព្រះអង្គជាប្រពុតហើយត្រាស់ដឹងក្នុងលោកអស្ចារ្យដល់កម្រិតណាគាត់នឹងចង់ឃើញចង់ជួបឮទៅគេថាហើយគាត់នឹងជាចិត្តដល់ហើយគាត់មានការឧបត្ថម្ភដល់គ្រូដែលជាអ្នកបួសយើងហៅថាជាពេហរៈសាសនាជាចដិលហើយការបួសរបស់ពួកគាត់នឹងគឺតមបាយល្ងាចដែរញាតិញោមពួកគាត់នឹងអត់ហូបបាយល្ងាចទេអញ្ចឹងបានន័យថាគេសមាទានបើនិយាយតាមសាសនាពិធីរបស់យើងសង្គ្រោះចូលក្នុងឧបោសថមិនអញ្ចឹងប៉ុន្តែបើនៅក្នុងសាសនាដទៃគេអាចឲ្យឈ្មោះថាជាឧបោសថបានព្រះបោសុតនឹងជាគ្រឿងដុតកម្លោជាសិក្ខាបទជាច្បាប់មួយដែលយើងរៀនសាដើម្បីកាត់បន្ថយចំណងកិលេសលោភៈដែលនៅក្នុងចិត្តនេះ
ជ្រះថ្លាឬគេថាអញ្ចឹងចង់ឃើញចង់ជួបព្រះហើយដល់អញ្ចឹងដល់ព្រះអង្គមុនទៅដល់ស្រុកហ្នឹងហើយអាបណនិគមហ្នឹងក៏ទៅជួបព្រះអង្គទៅថ្វាយបង្គំថ្វាយបង្គំសួរសំណេះសំណាលគ្នាទៅក៏ឃើញព្រះអង្គជ្រះថ្លាហ្មងមិនទាន់បានស្ដាប់ធម៌អីអីយល់ណាស់ណាផងគាត់ទៅឃើញជ្រះថ្លាចូលទៅចិត្តព្រះអង្គទៅអូរូរេរិយតិព្រោះអ្នកខ្លះជ្រះថ្លាជាមួយនឹងព្រះអង្គដោយអំណាចនៃព្រះរូបខ្លះដោយសំឡេងខ្លះដោយព្រះធម៌ទៅតាមឧបនិស្ស័យហើយដល់តែគាត់នឹងគ្រាន់តែឃើញព្រះអង្គវុបគឺអាសេចក្តីជ្រះថ្លាពេតិជ្រុលជ្រាបដឹងថាអូព្រោះគាត់ជាអ្នកបួសក្រៅសាសនាអញ្ចឹងគាត់អាចមានលទ្ធិមួយចេះមើលមនុស្សអស់កិលេសមនុស្សមានកិលេសគាត់អាចសម្គាល់អញ្ចឹងប្រៀបបីដូចជាម្ដាយរបស់នាងមេកន្តយានោះដែលចេះមើលទីលក្ខណៈរបស់អ្នកណាមានកិលេសអ្នកណាអស់កិលេសបាននោះហើយតែបោះនឹងគាត់គាត់តែឃើញព្រះអង្គគាត់ជ្រះថ្លាហ្មងគាត់ថាល្បីថាប្រពុតនឹងមានគុណចេះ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 នឹងរៀបរាប់សពគ្រប់បែបយ៉ាងទៅបានចូលទៅជួបព្រះអង្គទៅក៏មុនព្រះអង្គខាត់ព្រះអង្គនឹងឲ្យទទួលចង្ហាន់ឆាន់នៅក្នុងក្រុងនឹងព្រះអង្គអត់ទទួលទេព្រោះព្រះអង្គមើលទៅតបនឹងព្រះអង្គថាគាត់អត់មានលទ្ធភាពគាត់អត់មានសមត្ថភាពដែលអាចប្រគេនចង្ហាន់ព្រះអង្គបានទេ1250អង្គភិក្ខុទាំង1250អង្គមានប្រពន្ធជាប្រធានទៀតហើយព្រះអង្គសួរមនាលចដិលកេណយៈអ្នកឯងចង់ប្រកាន់ចង្ហាន់តថាគតនឹងភិក្ខុសង្ឃ1250អង្គនេះឯងមានលទ្ធភាពគ្រប់គ្រាន់ណាស់ហើយក៏ថាព្រះអង្គនៅចម្រើនហើយមិនមែនជាបញ្ហាទេខ្ញុំព្រះអង្គអាចទៅប្រកាន់ចង្ហាន់បានសូមព្រះអង្គទទួលពីខ្ញុំព្រះអង្គចុះអឺតាមពិតទៅគាត់មកជួបព្រះអង្គហើយដោយសារគាត់ជ្រះថ្លានឹងព្រះអង្គគាត់ជ្រះថ្លាអញ្ចឹងគាត់យល់ឃើញថាព្រះពុទ្ធគឺជាអ្នកចេញបួសដោយគាត់ដែរហើយល្បីថាប្រពុតហើយនឹងកូនចៅរបស់ព្រះអង្គនឹងអត់ឆានបាយល្ងាចនេះហើយអ្នកខ្លះឃើញអញ្ចឹងជ្រះថ្លាអ្នកខ្លះជ្រះថ្លានឹងអញ្ចឹងដូចញញឹមខ្លះក៏ជ្រះថ្លាលោកជ្រះថ្លាអីសួរទៅក៏ថាមកពីលោកអត់ឆានបាយល្ងាចដល់តែព្រាមនឹងក៏ជ្រះថ្លាទាំងព្រះរូបផងហើយក៏គិតថាប្រពុតនឹងគឺជាអ្នកបួសម្នាក់ដែលមានលទ្ធិប្រហែលជាអត់ឆានបាយល្ងាចដោយគាត់អីចឹងណាហើយគាត់នឹងអបឋមដល់តែបោះផ្សេងផ្សេងដែលជាគ្រូរបស់គាត់នឹងទៀតល្បីល្បាញណាហ្នឹងគាត់អបឋមច្រើនហើយក្នុងការនោះស្រាប់តែតបហ្នឹងក៏គាត់មុនព្រះអង្គទៅសួរព្រះអង្គថាព្រះអង្គឆានចង្ហាន់ក្នុងវិការដែរព្រះអង្គថាអត់ទេភិក្ខុនឹងកូនចៅរបស់តថាគតហ្នឹងគឺអត់ទទួលចង្ហាន់ក្នុងអត់ឆានចង្ហាន់ក្នុងវិលវិការទេមានអីស្រាប់តែក្នុងការនោះគាត់គិតថាអូបើសិនជាព្រះអង្គមិនឆានចង្ហាន់ក្នុងវិការអញ្ចឹងវាមិនខុសអីពីសាសនារបស់យើងទេព្រោះសាសនារបស់យើងហ្នឹងក៏អត់ញ៉ាំអាហារពេលល្ងាចបានក៏ប៉ុន្តែក្នុងសាសនារបស់យើងមានករណីលើកលែងថាអាចបរិភោគទឹកអត្តបានបានទឹកអត្តបាននឹងមានផ្លែព្រីងផ្លែអីជាដើមនៅអាត្មារៀបរាប់មិញហ្នឹងមានស្វាយមានអីជាដើមហ្នឹងគាត់ក៏ទៅប្រគេនទទួលព្រះអង្គហ្នឹងឲ្យគង់សម្រាប់នៅនឹងមួយយប់ហើយស្អែកគាត់នឹងប្រគេនចង្ហាន់ព្រះអង្គ1250អង្គសុំព្រះអង្គបវរណាព្រះអង្គដល់តែ3ដងបានព្រះអង្គព្រមហើយព្រះអង្គនៅស្គៀមទៅព្រះអង្គទទួលទៅព្រះអង្គឆានប៉ុន្តែពេលល្ងាចហ្នឹងគាត់គិតថាអរភិក្ខុសង្ឃហើយហើយដែលឆ្ងាយនឹងបានអីឆាននេះយកទឹកភេសជ្ជៈនឹងមកប្រគេននេះទឹកអត្តបាននេះភិក្ខុសង្ឃលោកអត់ហ៊ានទទួលទេទាំងផ្លែឈើទាំងអីនឹងយកមកប្រគេនពេលល្ងាចដល់អញ្ចឹងទៅអឺដល់អញ្ចឹងទៅស្រាប់តែក្នុងការនោះភិក្ខុសង្ឃអត់ហ៊ានទទួលទេថាងសង្ស័យថាងព្រះអង្គធម្មតាព្រះអង្គហាមមិនឲ្យឆានល្ងាចអីល្ងាចអញ្ចឹងអាត្មាអញថាជាមិនគួរទេមើលទៅអញ្ចឹងអត់ហ៊ានទទួលឆានពេលល្ងាចព្រះអង្គហាមមិនឲ្យឆានហាពេលល្ងាចផងដល់អញ្ចឹងទៅព្រះអង្គប្រាប់មនីភិក្ខុទាំងឡាយអ្នកទាំងឡាយចូលទទួលចោះញ៉ៃមុខតបោះហ្នឹង
នឹងអ្នកទាំងណាចូលឆានចោះដល់លឺអញ្ចឹងព្រះអង្គឲ្យពងហេវតាមផ្លូវមកដើរមួយថ្ងៃផងទទួលឆានទៅនឹងទទួលឆានទៅហើយក៏បានព្រះអង្គក៏បញ្ញត្តិក្នុងសិក្ខាបទហ្នឹងជាពុទ្ធានុញ្ញាតតថាគតហ្នឹងអនុញ្ញាតឲ្យភិក្ខុឆានទឹកអត្តបានទាំង8យ៉ាងហ្នឹងឯងមានទឹកផ្លែស្វាយទឹកផ្លែព្រីងផ្លែចេកមានក្របចេកអត់ក្របផ្លែសកុំផ្លែចាត់ហើយនឹងទឹកផ្លែមាក់ប្រាំងតែក្រៅពីផ្លែហ្នឹងក៏អាចឆានបានទៀតអត្ថកថាលោកបញ្ញុលអញ្ចឹងរឿងរ៉ាវហ្នឹងមានតែប៉ុណ្្នឹងឯងហើយតទៅក្រោយទៀតបានព្រះអង្គហាមរឿងធញ្ញជាតិ7យ៉ាងមានស្រូវសលីស្រូវខ្សាយហ្នឹងហើយអបរណជាតិក៏ព្រះអង្គហាមនិងមហាផលហ្នឹងក៏ព្រះអង្គហាមយើងសិក្សាទៅតាមសម័យកាលតាមតំបន់ប្រទេសនោះនោះព្រោះរឿងអាហារនេះវាអត់ទៀងទេដូចផ្លែការ៉ុតអញ្ចឹងការ៉ុតមើមការ៉ុតធម្មតាគេនិយមយកវាទៅស្លប៉ុន្តែវាក៏យកទៅធ្វើភេសជ្ជៈបានអញ្ចឹងបើវាមានចំណែកអញ្ចឹងក៏យើងយកទៅធ្វើអញ្ចឹងបានវាតាកតងទៅនឹងការនិយមបើសិនជាក្នុងប្រទេសជនបទណាមួយដែលគេថាការ៉ុតនឹងគេអត់យកធ្វើភេសជ្ជៈគេដាច់ហង្ការបងគេថាគេអត់យកទៅធ្វើជាភេសជ្ជៈគឺញ៉ាំសម្រាប់ស្លនឹងបើសិនជាក្នុងតំបន់ឬក៏និគមជនបទនោះគេនិយមអញ្ចឹងគឺហាមទៅហ្នឹងមានតែប៉ុណ្្នឹងដូចថ្មកាលទៅកឋិននៅវត្តមួយហ្នឹងគេធ្វើតំណាប់ផ្លែដូចផ្លែបាសអញ្ចឹងហ៎ហើយផ្លែបាសគេអាចយកញ៉ាំវាស្លទេគេអាចយកធ្វើថ្នាំអញ្ចឹងទៅហើយដូចបើស្លឹកបាសហ្នឹងគេអាចយកទៅថ្នាំវាស្លហ្នឹងគឺយើងអាចយកធ្វើភេសជ្ជៈបានបើផ្លែវាគេអាចយកទៅធ្វើជាថ្នាំហើយគេមិនអាចយកវាមកញ៉ាំទេអញ្ចឹងយើងអាចយកទៅធ្វើជាថ្នាំធ្វើអីទៅប្រគេនលោកបានណាញាតិញោមនឹងលោកអាចឆានបានហ្នឹងបើសិនជាយកតលីមួយស្ករទុកបាន7ថ្ងៃហ្នឹងហើយប៉ណ្ណឹងចុះរឿងហេតុរឿងរ៉ាវហ្នឹងមានតែប៉ណ្ណឹងទេស្រីមុំសនស្គួយក៏អត់ញ៉ាំទេទៀនអូគេអត់ញ៉ាំទេប៉ុន្តែប្រហែលជានៅនិយាយប្រហែលគេញ៉ាំមើលទៅបានព្រះអង្គហាមឲ្យយកមកធ្វើខ្ញុំសុខសរិតាអត់លឺទេលោកចាស់គ្រូមិនអញ្ចឹងអូប្រហែលជាអ៊ីនធឺណិត slow ព្រោះមុននេះមិញវាដាក់ថា try reconnection ពីរបីដងឯងអញ្ចឹងប៉ណ្ណឹងឯងហើយនៅសល់ពេល7នាទីទៀតខ្ញុំមានបញ្ហាអីចង់សាកសួរពីរឿងភេជ្ជៈហ្នឹងចារាត្រីនេះយើងរៀនចប់នៅក្នុងយាវៈយាមកាលឹងនេះកន្លែងនេះនឹងមិនដាក់លេខ7ទំព័រ33364បងថាអនុជានាមិភិកវេសពៈបតរសាំងថពតវាបកឌាករសាំងមនេះភិក្ខុទាំងឡាយតថាគតអនុញ្ញាតទឹកស្លឹកឈើគ្រប់យ៉ាងលើកលែងតែទឹកបន្លែដែលឆ្អិនហើយឆ្អិនហើយយកមកឆាន់ជាភេសជ្ជៈបានហើយទឹកផ្លែឈើគ្រប់យ៉ាងនឹងត្រូវមើលទៅថាទឹកស្លឹកឈើនិងស្លឹកឈើប្រភេទដែលគេយកទៅធ្វើនិយមស្លដូចស្លឹកបាសស្លឹកស្អីស្លឹកមរុំស្លឹកអីអាហ្នឹងគេយកធ្វើអីស្លអីហ្នឹងកុំហ្នឹងឯងបើសង្ស័យកុំមែនប៉ិតអត្ថកថាថាមែនប៉ិតរស់នៅបន្លែដែលជាយាវកាលឹករមែងគូក្នុងបរិភ័ទនោះមានថាក្នុងពេលកាលហ្នឹងឯងមុនញ៉ាំក្នុងវេលាចាប់ពីព្រះអាទិត្យរះរហូតដល់ថ្ងៃត្រង់
រសនៃបន្លែដែលជាជីវជាតិដែលចំអិនលាយជាមួយនឹងសាពៈជាដើមដែលទទួលប្រគេនរក្សាទុកគួរឆានបាន7ថ្ងៃរសនៃបន្លែដែលជាជីវជាតិបន្លែនឹងជាប្រភេទស្លឹកឈើជាប្រភេទស្លឹកស្ដៅអីចឹងទៅអានឹងគេយើងយកទៅលាយមួយទឹកដោះអីចឹងទៅវាអាចទុកឆានបាន7ថ្ងៃលាយមួយស្ករមួយអីចឹងណាជាប្រភេទស្លឹកដែលជាជីវជាតិទុកបានមួយជីវិតនោះស្លឹកជាប្រភេទជីវជាតិតែបរិសុទ្ធនៃបន្លែនោះចំអិនលាយដោយទឹកសុទ្ធគួរឆានដរាបដល់ជីវិតបានន័យថាស្លឹកឈើនឹងគេយកទៅលាយតែជាមួយទឹកអត់ដាក់ស្ករដាក់អីអញ្ចឹងអាចទុកបានឆានមួយជីវិតចំពោះវិន័យវិខុតែបរិសុទ្ធនៃបន្លែនោះចំអិនដោយទឹកសុទ្ធសំតោវិខុនឹងចំអិនបន្លែដែលជាជីវជីវិកនោះឲ្យឆ្អិនល្អជាមួយនឹងទឹកដោះស្រស់ជាដើមខ្លួនឯងមិនគួរអញ្ចឹងបានន័យថាវិខុចំអិនអាហារបានទេបន្លែអត់បានទេតែបើសិនជាចំអិនអត់លាយជាមួយនឹងទឹកដោះស្រស់ចំអិនលាយជាមួយទឹកគួរវិញដូចតែដូចអីចឹងដូចស្លឹកស្ដៅយើងអាចដាំទៅហើយយើងអាចបង់វាចូលទៅបានសំបីជនតីឲ្យឆ្អិនហើយរមែងរាប់ថារសបន្លែដូចគ្នាចង់និយាយថាបន្លែដែលជាជីវជីវឹកនឹងដូចជាញាតិញោមគាត់វិខលោកយកទៅលាយជាមួយនឹងស្លកកោដូចញោមនិយាយពីស្លឹកអីថ្ងៃមុនស្លឹកល្វិញនឹងមានស្លឹកអីដាក់លើមីឡូកូខ្លះបងអោនស្លឹកអីខ្លះដាក់មួយស្លឹកកូស្លឹកបាយស្លឹកអីទៀតស្លឹកព្រិចយោនឹងស្លឹកព្រិចស្លឹកអីហ្នឹងហើយបើទឹកស្លឹកព្រិចអាហ្នឹងគេយកវាមិនជាជីវជីវិកទេមិននិយាយស្លឹកណាដែលជាជីវជីវិកស្លឹកល្ហុងហីល្ហុងគេស្លអត់ស្លឹកអត់មានតាមការល្ហុងគេយកស្លស្លឹកអីខ្លះគេយកស្លតែអត់យកជាជីវកាលឹកអីគឺយកជាវិជីវកប្រភេទស្លឹកដែលជាជីវវិជីវកមានស្គាល់អត់មើលស្លឹកអីទៀតគណៈគិតចុះកន្លងឃើញមើលឃើញដល់ស្លឹកអីគេស្លឹកល្វិញស្លឹកស្ដៅនេះឃើញដល់ស្លឹកស្ដៅមួយខ្ញុំមកស្លឹកអីខ្លះដែលអាចយកធ្វើថ្នាំហើយយើងគេយកមកស្លស្លឹកអីខ្លះអត់ស្លឹកមរុំក្នុងវិការតាភិក្ខុអាចឆុងកាហ្វេឆានដោយអង្គឯងបានដែរឬទេទៀនមិនថាតែកាហ្វេទេក្រៅពីកាហ្វេក៏បានដែរឲ្យតែជាវិជីវកបានកាហ្វេក៏បានឆុងបាននឹងព្រោះកាហ្វេនឹងជាជាវិជីវកហើយលេខស្កលលេខអីបានអត់បញ្ហាទេបងតែបើសិនជាយកកាហ្វេនឹងទៅឆុងលាយជាមួយនឹងទឹកដោះគោក្តៅអត់បានគឺហាមដាច់ខាតព្រោះនៅក្នុងអត្ថកថាលោកបញ្យលថារបស់ដែលជាជីវវិជីវកនេះទៅចំអិនលាយជាមួយនឹងសាពៈសាពៈនេះគឺទឹកដោះដែលគួរក្តៅមិនគួរក្នុងបរិភពក្តៅក្នុងបច្ឆាផលក្តៅគឺអត់បានទេអត់យកទៅវាទៅបំលែងទៅជាទឹកក្តៅដាក់អត់បានទេតែបើសិនជាទឹកក្តៅហើយយើងឆុងកាហ្វេឆុងតែឆុងអីអត់បញ្ហាទេព្រោះរបស់ជាជីវវិជីវកនេះវាគួរអាចចំអិនបានអត់បញ្ហាចំណែកក្នុងករន្ទីពោលថារសសំបីនៃស្លឹកឈើដែលជាជីវជីវកដែលគេច្របបាច់ក្នុងទឹកត្រជាក់ធ្វើក្តៅចំអិនដែលក្តៅប្រតិកម្មរមែងគូនេះកន្លែងនេះញោមចត្រាពោស្លឹកក្តៅផ្លែក្តៅជាជីវជីវកនឹងយើងអាចច្របាច់ដាក់ទឹកដែលចំអិនដោយទឹកក្តៅក្តៅដែលប្រតិកម្មគូកន្លែងនេះនឹងអញ្ចឹងមានសំណួរអីទៀតពោបើមានទៀតអាត្មានឹងឆ្លើយច
ចឹងគិតថាប៉ុណ្្នឹងចាស់ហើយក៏សូមខន្តីអធិស្ស្រ័យកម្មាទោះបើសិនជាមានចំណុចណាដែលមិនសមរម្យឬក៏ខ្វះខាតក្នុងការលើកឡើងក៏សូមអធិស្ស្រ័យហើយញាតិញោមឆ្ងល់ញាតិញោមអាចសាកសួរជាបន្តទៀតបានហើយអាចសួរតាមឆាតក៏បានតាមខមមិនក៏បានអាមភាពមានពេលវេលានឹងឆ្លើយជាពិសេសបើសួរក្នុងមេរៀនពេលដែលឆ្លើយទៅគឺយើងអាចជាប់ក្នុងកម្មវិធីសិក្សារបស់យើងបើញាតិញោមមិនយល់ទេព្រោះអាចសាកសួរបន្តទៀតបានហើយឥឡូវពេលនេះយើងមកដល់ពេលវេលាសមគួរហើយខ្ញុំកណ្ដាលអាភិភិកសូមខន្តីអធិស្ឋានដល់ចំណុចខ្វះខាតឬក៏ពាក្យពេចន៍សម្ដីក្នុងត្រង់ចំណុចណាដែលមិនសមរម្យទៅសូមខន្តីអធិស្ឋានហើយសម្រាប់ជាបុណ្យកុសលថ្ងៃនេះជាថ្ងៃចុងសប្ដាហ៍ក៏សូមលើកប្រគេនបុណ្យដល់ព្រះសង្ឃគ្រប់អង្គមានលោកម្ចាស់គ្រូជាដើមហើយនិងព្រះថេរៈព្រះអនុថេរគ្រប់អង្គហើយនិងញាតិញោមពុទ្ធបរិស័ទគ្រប់គ្នានិងជាធម្មសិក្ខាកាមព្រោះយើងរៀនក្នុងថ្ងៃនេះចេះពីវិន័យកិច្ចរបស់ព្រះសង្ឃខ្លះហើយយើងរៀនដឹងពីអ្វីដែលគួរប្រគេននិងមិនគួរប្រគេនជាពិសេសញោមបរិយនោះក៏តែងសួរកន្លែងហ្នឹងក៏របស់ណាគួរប្រគេននិងមិនគួរប្រគេនស្មានណាប្រគេនស្មានណាបានមិនបានអញ្ចឹងរៀបរាប់អស់ហើយប្រហែលថ្ងៃហ្នឹងណាញោមចង់ស្ដាប់អាចស្ដាប់សារឡើងវិញបានតើពីរៀនទៅអីទៅអញ្ចឹងខ្ញុំកណាស្នាក់ពេលនេះសម្រាប់ជីវិតកសលក៏សូមញោមអនុមោទនាសូមនមស្ការថ្លែងបង្គំលានិងចម្រើនពរលារាត្រីសុខសដីចិត្តទុកយ៉ាងក្រៃលែងសំខាន់ទាំងឡាយមានសភាពចិត្តទុកក្រៃលែងបានតែដឹងរឿងនេះច្បាស់ណាស់ធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានព្រះនិព្វានជាបរមសុខអវទេមញ្ញាណមត្តាយបតិសតិមត្តាយយោហវេទេហរោភិក្ខុយោនិតិពុទ្ធសាសនាសង្ឃមង្គលកម្មពភាសេតិអភិមុតតោបច្ចន្ទិមីវំតិភិក្ខុភិក្ខុនឹងជាកម្លោះព្យាយាមខ្លះខ្លាយនៅក្នុងព្រះពុទ្ធសាសនាភិក្ខុនោះនឹងញ៉ាញ់លោកនេះឲ្យភ្លឺស្វាងបានដូចជាព្រះច័ន្ទរះផុតពីពពកភ្លឺត្រចះត្រចង់យ៉ាងលោកឯងភិក្ខុកំឡងលាងបងកាមព្យាយាមប្រឹងប្រែងក្នុងសាសនាសន្តិភាពព្រះសក្តិមុនីសម្ពុទ្ធត្រង់ប្រាថ្នា
ណត្ថិសន្តិបរិសុខខាងពុំមានសេចក្តីសុខណាស្មើនឹងសេចក្តីស្ងប់ឡើយ